សុំទោសផងមិនបានឃើញនាងទេ មែនហើយរៀបការរយៈពេល3ឆ្នាំមកនេះយើងទៅសម្ដេចជាប្រពន្ធល្អកូនប្រសាល្អតែធ្វើជាប្រពន្ធដ៏ត្រឹមត្រូវម្នាក់តាមប្តីចង់បានទៀនប៉ុន្តែចុងក្រោយគ្មាននរណាម្នាក់គេមកខ្វល់ខ្វាយពីយើងនោះទេ លទ្ធផលចេញមកថានាងមានសាច់ដុំមហារីកនៅក្នុងច្រមុះដំណាក់កាលចុងក្រោយនាងអាចរស់បានរយៈពេលពី1ខែទៅ3ខែនាងនៅកំដរគ្រួសារច្រើនទៅណា ប៉ុន្តែយើងអត់តាក់ទងទៅសាច់ញាតិណាម្នាក់ទេម៉ែ កុំឲ្យយើងថាម៉ាក់នោះយើងឲ្យនាងឯងធ្វើការបណ្ដេញមកធ្វើជាលំបាកអីណានាងឯងលេងល្បិចដើម្បីបានការជំនឿមិនឆ្លាញ់ធ្វើឲ្យគេមិនព្រមត្រឡប់មកផ្ទះ3ឆ្នាំហើយយើងគួរតែដេញក្បាលនាងឯងចេញទេ គឺគ្រាន់តែរៀបការដើម្បីផលប្រយោជន៍ទេនាងដឹងឋានៈនាងផងទេហុយនាងកូនអកតញ្ញូកូនស្រីកាចៃទៅវាដូចជាចាក់ទឹកចៃទៅចឹងមកយកការបណ្ដាក់ខ្លួនពីក្រុមហ៊ុនមិនស៊ឺមិនបានទេកុំមកវិញឲ្យសោះ ម៉ែនៅពេលនេះខ្ញុំនៅមន្ទីរពេទ្យ នាងទៅងាប់លេងអត់អីបើមកបន្តតមិនតាន់អីនាងឯងក៏មកគ្រួសារវិញអីនាងនាងគឺ ម៉ែខានជួបគ្នាតែ3ថ្ងៃសិនម៉ាក់ក៏មកខ្ញុំលេស្គាល់ហើយឯង ថាលីងនាងឯងនៅទុកយើងជាម៉ាក់ក្មេកដែរទេនាងឯងស្លៀកពាក់អញ្ចឹងមកបន្តតអញ្ចឹងអីហ៎ម៉ាក់ថតកំខំពេកអីថាលីងយើងនឹងថានាងមានចេតនាយើងនឹងថាតាមធម្មតាតតមកស្និទ្ធស្នាលជាមួយនាងទេប៉ុន្តែនាងក៏មិនគួរបញ្ឈឺម៉ាក់ក្មេកអញ្ចឹងដែរ យើងមានភាពចាំបាច់អីទៅសិក្សាជាមួយនឹងឆ្កែមួយក្បាលនោះនៅតែនាងគិតចង់ឲ្យយើងតែកាត់ទៅជាមួយឆ្កែមួយក្បាលអញ្ចឹងឯងមិនតែមិនដឹងនោះគេថាយើងមានចាស់ទុំមកផាញ់ទៅ នាងឯងប្រហឺនណាស់នាងឯងមកដល់ដាសាយើងផងអី យើងកាចចូលគ្រួសារវិញរយៈពេល3ឆ្នាំហើយនាងអត់ថាយើងចាញ់រោគឆ្កែហើយនាងឲ្យវាមកចូលបន្ទប់យើងទៀតចាំមិញនាងចង់ឲ្យអ្នកដែលរកថតនៅទីនេះគឺជាយើងនេះអឺ ម៉ាក់ថយើងថានាងធ្វើជាស្រុតបរិបសាទនោះគឺសុទ្ធតែសម្ដែងទេពេលនេះខ្ញុំច្រឹកវិតហើយម៉ាក់ថឆាប់ដេញវាចេញទេវាយវាឲ្យងាប់ទេ គិតចង់ឲ្យយើងនេះស្លាប់អីហើយនាងចង់ធ្វើជាអ្នកស្រីវិញនេះ អញ្ចឹងមិននិយាយខុសដែរទេនាងឯងមកក្រាស់ទៅតោងបងជន់ទេនាងឯងនេះវាសັບតែងាប់យូរហើយ មែនយើងจะស្លាប់ហើយប៉ុន្តែយើងក៏មិនឲ្យពួកនាងឯងបានសុខដែរមិនពេលយើងស្លាប់ទៅនោះយើងក៏នឹងវាយពួកនាងឲ្យបានមកមុនយើង នាងឯងរត់ថាតតបែកហើយគឺវាជាអ្នកធ្វើម៉ាក់ថគឺវាខាងលីងនាងឯងលុតជង្គង់ចុះភ្លាម នាងសម្រាប់អីមកឲ្យយើងលុតជង្គង់ ម៉ាក់ថគឺជាអ្នកស្រីក្នុងគ្រួសារវិញគាត់គឺជាចាស់ទុំនាងឯងគាត់បដៅនាងនោះចាំបាច់ត្រូវការហេតុផលដែរ គឺពិតជាល្អនេះតន់ថ្ងៃនេះគ្រប់គ្នានេះខ្ញុំក៏មកនិយាយឲ្យគ្រប់គ្នាដឹងម្ដងយើងការចុះគ្រួសាររយៈពេល3ឆ្នាំមកនេះយើងទៅបំរើឲ្យក្មេងនេះរហូតនឹកធ្វើបាយឲ្យឆ្កែនេះស៊ីទៀនពីព្រោះឲ្យគេនិយាយថាកូនវានេះស៊ីបាយនៅបំរើធ្វើមិនកើតនៅនិយាយថាខៅត្រូវបោកដៃរតទៀននៅខែនេះដែរយើងញ័រឡើងរបត់ចិញ្ចៀមវានៅឲ្យយើងទៅដៃឈុតខៅឲ្យឆ្កែនោះទៀនមិនគ្រប់គ្នាមកអីទៅបត់ដៃរសាធ្វើមហុំដល់សារតែរងារបត់ស្បែកលើដៃយើងវានៅលើកនឹងច្បាប់ត្រឡប់ឲ្យយើងរាល់ថ្ងៃនឹងគិតថាខ្លួនឯងគឺជាមហាសត្វយ៉ាងនេះក៏យ៉ាងម៉េចអះមែនហើយថាឆ្កែខ្លួនឯងថាកូនប្រឹងកូនសម្លាញ់កូនសំណប់ចិនតាមពិតនាងឯងគឺជាយកកញ្ចាស់ឆ្កែមែនទេកូនឆ្កែអ្វីនេះមកតែដូចជាមិនឃើញឆ្កែហើយមិនចាំបាច់អរគុណអីយើងទៅជួយនាងអី ពួកឯងឆាប់យករង្វាន់មក អ្នកស្រីរំពាត់មកហើយ ថ្ងៃនេះយើងនឹងបដៅស្រីថោកទៀតឯងម្ដងយើងទុកឱកាសឲ្យនាងជឿចុងក្រោយលុតជង្គង់ឬអាន ខ្ញុំមិនគោរពព្រាបិសាចណាស់ទេ ម៉ាក់ថឆាប់វាយវាអីវាយវាងាប់អីវាយវាឲ្យស្លាប់គាត់អី ឈប់ភ្លាមនាំគ្នាបង្ករឿងអី បងថន បងឈរនេះខ្ញុំមិនដឹងនោះតែថានេះកំពុងតែហាប្តីរបស់ខ្លួនឯងហើយតែនេះហើយជាប្តីរបស់ខ្ញុំដែលខ្ញុំអនុស្រឡាញ់ជាច្រើនឆ្នាំបន្ទាប់ពីគេហើយ3ឆ្នាំនោះជួបគេមិនដល់3ដងទេយ៉ានេះមិនជាប្តីរបស់យើងដែលខានជួបមកអស់រយៈពេល1ឆ្នាំនោះបើមិនបានជួបនោះយើងស្ទើរតែភ្លេចបុកអញទៅហើយថាមានមកមកដល់ណានោះ ខាងលីងមិនបានជានាងស្លៀកពាក់អញ្ចឹង យ៉ាងម៉េចយើងមិនទៅថាដូចជាខ្ញុំការរលួយដែលអញចូលចិត្តនោះអញមិនត្រឡប់អីយើងប្រាប់អញចឹងខ្ញុំការរលួយដែលខ្លួនក្បាលម៉ែឯងអីយើងនេះគឺចូលចិត្តបែប sexy បែបនេះអញ្ចឹង ស៊ីជន់ឯងឆាប់បដៅនាងជួបនេះទៅកាលពីមុនវាធ្វើឯងសុភីមនៅពេលនេះខ្លាំងមកជន់ក្បាលពួកយើងហើយ បានហើយមានការអីទៅផ្ទះចាំនិយាយទៀត ឯងតែគ្មានអង្ការរបស់យើងអីឯងមិនចាំបាច់មកដល់ទៅយើងថាចឹងจะស្លាប់រហូតនោះទេ អាយចោមករបស់នាងឯងរលួយអញ្ចឹងនេះគឺកម្មពីរត់មករត់មែនទេ មានតែឯងទៅនិយាយនោះក៏និយាយចំពោះមុខនេះទេនៅពេលនេះនិយាយតែខ្លះថាលើកក្រោយយើងជួបឯងនោះគឺដូចជាឆ្នាំក្រោយហើយ ខាងលីង អរគុណឯងដែលចាំឈ្មោះយើងអត់ទេមកក្មេងជាទីស្រឡាញ់កាលកាលពីមុននឹងតាំងតែនិយាយរហូតថាចឹងគឺជាមិនបង្កាត់បងមិនបាននោះអីមកចាំតន់គ្រប់គ្នានៅទីនេះអញ្ចឹងយើងមិនលាក់បានទេនោះទេនោះគឺមកពីកូនរបស់នាងឯងមាននោះចាំអសិគ្មានបានកាន់នោះគឺមកពីកូននេះចាំអសិគ្មានបានកាន់ នាង យើងជាស្លាប់ទៅហើយក្តីស្រឡាញ់មកវត្តអីនោះវាទៅងាប់អស់ហើយ នាងឯងនាង ពីនាងត្រូវគប់គេហ៎យើងថាឲ្យមិនមែនមានអាណាធិបតេយ្យគាត់ឆ្កែទេ មិនហើយមិនហើយតោះឆាប់ទៅខាតពេលណាយាយនឹងដៃឆ្នាំនៅនឹងទៅ ខាងលីងលីងខាងលីងលីង នេះខាងលីងលេងយ៉ាងម៉េចហ្នឹងមិនបានជានាងបដោចចរិតអញ្ចឹង យកទៅស្លាប់ទៅហើយយកទៅគេទៅតែមកខ្វល់ពីយើងតារកាយទេឆោតកាន់ឆោតកាត់អី នេះតាស្រឡាញ់មួយណាដែរ យកទៅអីឆោតកាន់យកទៅស្លាប់ទៅហើយមកមកចៃឲ្យវិញឆន់វាលីអីនេះតាចេញមិននឹងព្រមនឹង យើងមកបន្ទី អ្នកស្រីខាងនេះយើងគឺជាអ្នកអមទី យើងចង់គិតលុយមុនតាវិញយ៉ាងម៉េចនេះតានាងខ្ញុំគិតចង់ទៅចាប់ជាតិមែនទេ មែនអ្នកនិយាយត្រូវយើងจะស្លាប់ហើយយើងប្រញាប់ទៅចាប់ជិនហាងមួយនេះមានតម្លៃប្រហែលអ្នកប្រាប់កោយើងទិញហើយ ហើយនាងក៏ឆាប់លេចក្បាលវានេះចឹងទេវាអស់ចាតហ្នឹងមានចង្រៃនោះវាចាយលុយយ៉ាងនេះស៊ីឆាន់មកប្រាប់ឯងលេងក្បាលជាមួយវាភ្លាមទៅតើការជាមួយសៀវឈីងមិននឹងល្អណាស់ទេ បានហើយម៉ានេះខ្ញុំគ្មានលុយចិញ្ចឹមប្រពន្ធទេម៉ាម៉ាក៏យ៉ាងដែរនេះជាប្រពន្ធខ្ញុំមិនមែនជាអ្នកបម្រើនោះទេ មកវាមិនចង់បម្រើយើងក៏ឆាប់លេងគ្នាទៅខាងលីងឆាប់មកផ្ទះធ្វើម្ហូបនាងឯងនេះក៏ចង់យើងឲ្យពោះងាប់អី យើងមកចាំបម្រើបិសាច់កញ្ចាស់ទីនោះទីយកប្រសិនហាម៉ូដែលសាច់នំខ្ញុំឲ្យយើង10នាក់មកមែនយកឲ្យគ្រប់ម៉ូដែលមក ក្លាប់ហ៎ប្រុសសាច់ដុំអី ហើយខាងលីងអាចจะស្លាប់ហើយអីទីនេះថ្លៃខ្លាំងណាស់ណាអាចក៏ចង់ចាយលុយឲ្យអស់ត្មងអីហ៎អាចក៏និយាយត្រូវយើងគឺចិត្តងាប់ហើយហើយយើងភ័យអាចសម័យឡើងចង់ស្លាប់ទីដឹងអាចមិនមែនចង់កំងប្រុសស្អាតស្អាតមក10នាក់បន្ថែមទៀតទេអីហ្នឹងណាអូគូ សួស្តីបងស្រីសោះស្វាគមន៍កាន់ទីនេះ អូយងាប់ហើយហើយអូយស្អាតចង់កែបេះដូង អាចស៊ូស៊ូអាចក៏តែក្នុងចំណោមនោះ5នាក់ឯងចាំใจជាអ្នកភេឲ្យឯង យើងនេះនៅ single ទេប៉ុន្តែឯងនេះមានប្តីរួចហើយនេះតែពិតជាមិនអីវិតមែនអី ប្តីរបស់ចេងគេអាកាទេនេះនៅមកប្រហែលថ្ងៃទីនោះទេនេះតាមមិនឲ្យយើងមកសើសពជីវិតប្រុសស្រីបន្តិចទេមិនទេមកតែងប្រុសស្អាតមកសើសពឯណានេះត្មង ហេជីវិតនេះឆាចោលអាប្រុសមកជាស្អីមកឯងនេះ6នាក់យើងវិញ4នាក់អូយរីកវិលមកតិចអអូមកមកមក ហើយ ណែ លោកសង្ហាជាងគេហើយបានចឹងយកលោកចាំឯង ខាងលីង បាញ់ចិត្តហើយណៃ ពេញចិត្តហ៎ ហើយដាក់យកចោលអីដាក់យកចោលអីដាក់យកចោលអី អ្នកសង្ហាជាងគេតែគេនាំទៅបាត់ហើយ ហើយដាក់យកចោលអី ខាងលីងនាងល្មមបានហើយ អាស្ដាប់សម្លេងមួយនេះមិនបានដូចជាប្តីរបស់ចេងដែលមិននៅផ្ទះនោះសិនចេងហើយ ល្អណាស់ទីបំផុតនាងដឹងថាខ្ញុំជាអ្នកណាហើយ អាវិនជន់ជាចឹងតែក៏មកដល់ផ្លែចេងតែដល់ប្រុសក្មេងហើយ នាងពិតជាក្រាន់បើនាងបែរជាក្បាត់ជើងនៅនឹងមុខយើងផង ហើយក្បាត់ក៏ក្បាត់ដែរហើយលោកឯងនៅមិនកើតផងនៅមិនអោយគេតែសប្បាយនៅខាងក្រៅទៀតផងអី សប្បាយហ៎ ស្អីដាក់យើងចោលទេដាក់យើងចោលទៅអត់ចង្រៃអត់ចង្រៃ ស្វាងហើយនៅ យើងបិទស្វាងនេះយើងក៏ត្រឡប់គេឲ្យមកបំរើយើង នៅរកទៀតទេ កាច់ជាមួយវិញឆ្លងរយៈពេល3ឆ្នាំក្តីស្រឡាញ់គេចាំមិនបានខ្លួនគេចាំមិនបានស្លាប់តែយើងខ្លាចឆាប់គេមកសើចំអកយើងនេះមិនអាចយើងរឹងមិនចឹងលោកមកកំដៅយើងទេចឹងហើយយយើងបាច់ជាតែជាមួយនឹងមិនឆន់មែនប៉ុន្តែរឿងនេះវាក៏មិនបានស្រួលអ្វីដែរ ខាងលីងនាងគឺទៅតែដេកជាមួយយើងហើយព្រឹកនេះនាងក៏ដើរចេញបាត់នេះនាងចង់ធ្វើអី ក្បាច់លោកអាននេះសាម្ដងហើយគឺឡើងចាប់បានហើយ ជំនាញយើងមិនខាត់ មួយមកបាសាបាត់ដែរប៉ុន្តែតាមពិតកាត់តាអីសោះហ្នឹង សេតអីពីពេលនេះទៅពួកយើងលែងមានអីប៉ុណ្ណេះហើយកុំមកតទិញយើងទៀតអី នាងបានន័យថាម៉េចខាងលីងនាងនិយាយម្ដងទៀតមក ស្ងេតអី នេះនាងមានអីលាក់បាំងជាមួយយើងហ៎នេះនាងលេងល្បិចអីទៀតហើយ ចាំអីនេះតតែមួយយប់សិននេះក៏ធ្វើឯងមិនដឹងទៅហើយអី នាងឈួតទេអីនេះនាងមានរឿងអីលាក់បាំងជាមួយខ្ញុំហ៎ យ៉ាងគឺខាំជាមួយលោកឯង ថញអូ ណែ ខាងលីងខាងអាយ៉ាអើខាងលីងនាងមកយឺតហើយ ចាំមកតន់ពេលមកទៀតអី មកតន់ពេលគឺយឺតហើយនេះយើងកំណត់ច្បាប់ឲ្យមែនទេថាឲ្យមកក្រុមហ៊ុនមុន10នាទីនោះនាងមិនគោរពតាមទេអាណាកាហ្វេយើងឲ្យនាងយកមកនោះនៅមានសាំងវិចមួយកង់ទៀតនោះនាងមិនបានងាប់ក៏ឆាប់ទៅទិញបាយព្រឹកមកឲ្យយើងមក វាកាត់សង្កាត់យើង3ឆ្នាំហើយយើងจะស្លាប់ហើយអ្នកឯងចង់ក្បាត់ទៀតតែទិញបាយអីឯងនេះអើលុយមកយើងចាំបានទីកន្លះឆ្នាំបាយព្រឹកបាយថ្ងៃតែអស់សរុប8800ឲ្យប្រាក់ នេះនាងលែងចង់ធ្វើការហើយហី អញសោះស្អីអញម្នាក់ម្នាក់តាមណាសូបាក់គេជីចាំជាងគេចាំស៊ីជាងគេគេសង្កាត់បុគ្គលិកជំពាក់លុយគេមិនសមក្រុមគ្នាមកតែប្រធានសាជំពាក់លុយគេមិនចង់សម កុំកុំកុំស្ដាប់តាមនាងយាយណាពាក់លុយនាងនោះលុយនាងទៅនោះយើងមិនអាចសងដែរយើងប្រាប់នាងបាទនាងធ្វើឲ្យនាយកមិនខឹងធ្វើឲ្យនាយកមិនដឹងនោះនាងកុំចង់ធ្វើការទៀត តែចាលឺមកថានាយកវិនគាត់ខាត់មកក្រុមហ៊ុនរយៈពេល3ឆ្នាំហើយ អើនាយកវិននាយកវិនអើនាយកវិននាយកវិនអើនាយក សួស្ដីនាយកវិនគេគាត់អីគ្រាន់តែដេកជាមួយគេមួយយប់សិនកុំបានខាត់អីផងខ្ញុំមកតាមជាងគេតែក្រុមហ៊ុនផងអី អេនាយកវិននោះចលេខាពួកយើងនឹងមិនស្ដាប់បញ្ជាចាំតិចទៀតខ្ញុំទៅបាត់ដៅវា បងឆនមិនមកច្បាស់មកអញ្ចឹងអាចាបងប្រុសឆនមកច្បាស់ស្រាប់តែមកអញ្ចឹងនេះបងមកចូលរួមការប្រជុំការងារថ្មីអីខ្ញុំពិតជារំភើបខ្លាំងណាស់ នាយកវិននៅមានការទៀតទាំងអស់គ្នាអង្គុយទៅ អេបងឆន អេលឺមកថាចៅឈីងឈីងគឺជាអ្នកស្រីនិយមមើលទៅគឺជាការពិតហើយមើលទេ បើចាំនិយាយថាយើងគឺជាអ្នកស្រីនាយកនោះនេះតើឯងជឿទេហ៎ឯង អេនាងជាអ្នកស្រីនាយកអេបាទនាងជាអ្នកស្រីនាយកនោះយើងនឹងកន្លែងវីដេអូស៊ីអាច10នាទីក្រោយនាងមកកាប់ប្រជុំផលិតផលថ្មីភ្លាមនៅឡើងឆាប់ឡើងរៀបចំនៅឡើងទៅ នេះគឺជាការ design ម៉ូដសម្រាប់រដូវថ្មីរបស់ខ្ញុំ មានការ design ថ្មីរបស់ប្រធានជើការលក់ផលិតផលរបស់ពួកយើងនៅបានលេខ1ប្រចាំខែទៀតហើយទាំងអស់គ្នាផ្ទះដៃទៅអឡអឡផ្ទះដៃផ្ទះដៃ ខាងនេះមិនជាមិនផ្ទះដៃនេះតានាងមិនយល់ព្រមអី នេះលោកការងាររបស់យើងនេះតើจะមានអីតែតែដៃនោះ នាងឯងនិយាយស្អីនាងឯងគឺជាលេខាដោយដៃសិនយើងចាំបាច់អីទៅយកការងារនាងនោះ មែនហើយនឹងហ៊ានមកមុខបង្កើតប្រធានចៅផងនឹងឯងចង់ធ្វើការនៅទីនេះទៀតទេនឹងមិនខ្លាចតែមានរឿងជាមួយនាយកនឹងឯងត្រូវគេបាត់ឈ្មោះចោលទេហី ពួកអ្នកបានលុយការងាររបស់យើងនៅក្នុងកុំព្យូទ័ររបស់យើងមានផតតែងបើពួកអ្នកភ្លេចនោះចាំយើងមករំលឹកខួចឆ្កែរបស់ពួកនាងចឹងបានទីនេះបានឃើញហើយនេះនេះគឺជាឈ្មោះរបស់យើង ព្រះអើយអញ្ចឹងតើបានជាការងាររបស់ចៅឈីងឈីងលើកនេះបកកាយណាស់នោះតាមប៉ុណ្ណឹងគឺទៅលុយរបស់គេសិននាងចៅនាងអាច ឆាប់មកទេអ្នកនិយាយអីក្រុមហ៊ុននេះគឺជារបស់បងជីងឆាន់ទាំងអង្គរបស់គាត់ក៏ជារបស់យើងយើងយកការងារនេះចាត់ទុកថាសំណាងហើយមកតែជាពិតជាល្អជាមួយនឹងពេកហើយនេះតែយើងនិយាយខុសវិញ មិនត្រឹមតែនៅក្រុមហ៊ុនទីសូម្បីតែឋានៈអ្នកស្រីវិននោះក៏ជារបស់យើងតែម្នាក់ដែរនាងឯងគឺជាស្អីទេ នេះ អេណាណានេះ ឡាយើងឡាយអើយើងខំឃើញស្អីរបស់គេហើយប៉ុន្តែមិនដែលឃើញសាច់ឆាប់ទៀតអីកាងដូចនេះទេយើងប្រំបាញ់នាងនោះក៏ចាត់ទុកថាឲ្យតម្លៃនាងហើយមកឆាន់ប្រកាសជាមិនដល់នាងទេ នេះធ្វើអីធ្វើអីហ្នឹង គឺបច្ចុប្បន្នចាំពេលល្អនេះបងតាឆនបងតាតែជួយដាក់ខ្ញុំនេះគឺនេះសាច់ឆាប់នេះ ឯងនិយាយមកនាយកវិនគឺថាខាងលីងនេះវានៅក្រុមហ៊ុនវាទទួលបានប្រធានចៅហើយវានៅចម្លងការងាររបស់នាយកចៅទៀតវានៅវានាយកចៅទៀតមនុស្សចឹងនៅក្រុមហ៊ុនវាមិនគ្រប់អ្នកណាហើយវាប្រហិនហួសមេឃចំថាណាត្រូវដេញវាចោលតែម្ដងទៅអញ្ចឹងមែនទេខាងលីង ប្រធានសាជាមួយចាស់ឈីងឈីងពួកវារួមក្បាលគ្នាតាមធម្មតាមកការងាររបស់យើងក៏ហើយចឹងអោធានសានោះមកបៀតបៀនយើងទៀននៅពេលយើងបដិសេធនោះវាក៏តាំងតែមកធ្វើបាបយើងរហូតតែតែលោកពិតជាត្រឹមបានមែននេះ អញទៅបៀតបៀនខាងលីងហ៎ដូចជាវានេះមានតែប្តីវាទេដែលទៅខ្វាក់ការជាមួយវានោះវាសំជាមួយយើងដែរអីនឹងឯងលេងសាច់ពេកហើយខ្វាក់ភ្នែកលេខាទៅសើបរឿងនេះទៅបើវាជាការពិតក៏បាត់ឈ្មោះវាចោលទៅអើប្រធានចៅនាងឆាប់ជួយនិយាយខ្ញុំផងទៅនាងក្រែងនាងនិយាយថានាងជាអ្នកស្រីនាយកនោះអីនាងឆាប់ជួយខ្ញុំ ខ្ញុំ ផងទៅ ចាប់មកវាចេញទៅទៀនឆាប់សិនទេឯងបាននិយាយថាចាស់ឈីងឈីងគឺជាអ្នកស្រីនាយកអី គឺចៅឈិងឈិងចំណាននិយាយខ្លួនឯង នាយកវិញចាស់ឈីងឈីងនេះគឺពិតជាប្រពន្ធឯងមែននេះ ខ្ញុំជាប្តីអ្នកណានាងមិនដឹងទេហ៎ មិនអត់ទេយ៉ាងណាក៏ពួកយើងមិនស្និទ្ធស្នាលគ្នាដែរ ចៅឈិងឈិងមិនមែនជាប្រពន្ធយើងទេពីពេលនេះតទៅបើមានអ្នកណាហ៊ានល្មើសជាមួយច្បាប់ក្រុមហ៊ុននោះទៅមួយបង្កាច់កែឈ្មោះគេយើងគឺមិនលើកលែងឲ្យនោះទេ បងប្រឆន់យើងត្រូវតែធ្វើបាបឡើង3ឆ្នាំយើងមិនយំផងពេលក្បាល8ឯងមកយំអីហើយអ្នកគ្រប់គ្នានៅថ្ងៃនេះខ្ញុំសប្បាយចិត្តខ្ញុំនឹងប៉ាបាយអ្នកទាំងអស់គ្នាញ៉ាំបាយនេះអូ ហើយ ខ្ញុំមិនដែលគិតថានាងគឺចរិតអញ្ចឹងសោះ ខាងលីងថ្ងៃនេះឯងពិតជាលុយណាស់យើងចង់ចាត់ការអបធានសាំងជាមួយនឹងចៅឈីងឈីងនោះយូរហើយមួយខ្នាញ់ហ្មង ម៉ែនេះយើងក៏មានអារម្មណ៍ល្អដែរ បើអញ្ចឹងអញថាតើមើលបើចៅឈីងឈីងមិនមែនជាអ្នកស្រីនាយកទេនោះអញ្ចឹងតើជានរណាគេទេ គឺជាយើងនោះអី អញអញថានាយកវិញគឺជាអប្តីចាំសិរបស់ឯងនោះអី ហ៎អើថាងលីង នាងស្រីថោកអ៊ីមថ្ងៃនេះឯងលេបថ្នាំអីខំហ៊ានមកធ្វើអញ្ចឹងដល់យើងផងនាងឯងមកខ្លាចមកថយយើងមកចាត់ការនាងឯងទីអីហ៎ ចាឈិងឈិងមកនេះយើងវាយនាងឯងមិនត្រឹមគ្រប់អីនាងឯងមិនអាងលើទូរស័ព្ទវិញតែឯងមកធ្វើការបានទេ នាងឯងអស់ចាអីបន្តិចទៀតយើងនឹងឲ្យមកថយយើងដេញក្បាលនាងឯងចេញមិនខាន បាននេះមកនិយាយនោះយើងបិទតែភ្លេចទៅហើយអាការងារថោកមានណាចង់ធ្វើក៏ធ្វើអី នាយកវិនអ្នកស្រីយកឯកសារមួយមកឲ្យថ្លៃអាហារនោះហ៎ទុកនៅទីនេះមកគឺគឺគឺលិខិតលាឈុំឲ្យនាងចូលមកអ្នកស្រីគាត់រៀបចំរបស់ឲ្យទៅបាត់ហើយ មកនិយាយនោះយើងស្ទើរតែភ្លេចទៅហើយតាមពិតយើងក៏មានគ្រួសារស្នងតំណែងដែរបានការអីធ្វើជាបុគ្គលិកនៅក្រុមហ៊ុនវិនស៊ីនោះខំធ្វើការគ្មានណាមើលឃើញផងមិនចឹងបានគ្រប់យ៉ាងដែរជារបស់យើងវិញទេ អេឈប់សិននាងមកធ្វើអីនេះជាក្រុមហ៊ុនខាងស៊ឺមិនមែនឆ្កែឆ្មាណាក៏អាចមកចូលបាននោះទេណា យើងគឺមកប្រជុំម្ចាស់ភាគហ៊ុន អេមកចាក់ភាគហ៊ុនទីនេះគឺយើងស្គាល់ទាំងអស់យើងគឺមិនស្គាល់នឹងឯងទេឆាប់ចេះចេញ យើងគឺខាងលីងកុំស្រីគ្រួសារខាង អាយ៉ាគឺនេះទេអីអាឈប់សិននាយកលីនិយាយថាក៏ឲ្យខាត់នាងមិនឲ្យចូលទៅ គឺពិតជាល្អមែនអ្នកណាក៏អាចមកចំក្បាលយើងបានដែរ នាងបានន័យថាម៉េចអេមិនមែនទេនេះអីអេនេះចុចធ្វើអីណែណែពួកអញជួយអូយឈឺឈឺ មិនចឹងទៅជុំនាងស្រីមកចង់នោះទេ បាទគ្រប់គ្នាមានបញ្ហាអ្វីទីបាទអញ្ចឹងតំណែងធានគ្រប់គ្រងនេះខ្ញុំទទួលយកហើយណា យើងប្រឆាំង កូនអកតញ្ញូនាងអាចមកធ្វើអី អេធ្វើអីធ្វើអីអូអូផាល់ស្រងអស់អូ នេះមិនមែនជាការប្រជុំម្ចាស់ភាគហ៊ុនទេនៅក្រុមហ៊ុនខាងស៊ឺនេះក៏មានតែយើងទេដែលមានភាគហ៊ុនច្រើនជាងគេមិនចឹង នាងឯងកាចេញទៅគឺដូចជាជាទឹកចេញទៅចឹងនាងឯងមកចង់យកទ្រព្យសម្បត្តិគ្រួសារខាងល្អបាទនាងឯងមកហើយអញ្ចឹងក៏ឲ្យភាគហ៊ុននាងឯងមក និយាយពីមរតកគ្រួសារខាងនោះទីនេះលោកតាគឺទុកឲ្យយើងទីលោកគឺជាមនុស្សថោកទាបការចុកខាងស្រីលោកបាច់ជាប្រហិនមកព្រមនៅទីនេះផងឯង នាង ខាងលីងាយើងនិយាយពីអីនាងមិនចង់ស្ដាប់បន្តិចទីអី បានអង្គថាយើងមិនចូលចិត្តស្ដាប់ហើយបានចឹងនាងឈប់រត់ទេ អេនាងកូនចង្រៃនាងឯងនិយាយជាមួយមីងនាងឯងយ៉ាងម៉េច ស្រីថោកទាបយកប្តីគេធ្វើមកជាងស្លាប់នោះយើងចាំបាច់តែនិយាយល្អជាមួយដែរ នាងហៅអូនថាម៉េចច្រើនឆ្នាំយ៉ាងនេះមិនថានៅផ្ទះឬនៅក្រុមហ៊ុនទេយើងខំយ៉ាបងច្រើនយ៉ាងនេះសម្អាងអីមកថាយើងចឹងនោះអូពិតជាមិនចាំរស់នោះទេ បើសិនជានៅរកវិបត្តិនោះខ្ញុំចង់ងាប់ទៅវាល្អជាងចាក់តែមកកំកំបាត់ហើយឲ្យលឿនទៅ ឯងចង់ធ្វើអី យើងលែងមានអ្វីធ្វើហើយហេតុនេះពេលនេះយើងមានពេលទំនេរមកធ្វើជាប្រធានគ្រប់គ្រងនៅទីនេះ ហើយយ៉ាខាងលីងមិនមែនយើងថៃឯទីណាប្រធានគ្រប់គ្រងនេះមិនមែនឯងចង់ធ្វើក៏ធ្វើបាននោះទេនាងមិនទុកគេឯងក្នុងភ្នែកពេកហើយណានាងមិនទុកគេឯងក្នុងភ្នែកពេកហើយហើយតំណែងនេះសំខាន់ណាស់មិនមែនយើងមកសម្រេចបានទេនាងក៏មិនអាចមកពីខ្លួនឯងមកបង្ករឿងមកធ្វើឲ្យក្រុមហ៊ុនវាខាតផលប្រយោជន៍ដល់គេឯងគ្រប់គ្នាបាននោះទេណា មែនហើយគេនាយកលីគេនៅក្រុមហ៊ុនច្រើនឆ្នាំគេមានបទពិសោធន៍ច្រើនជាងនាង មិនខុសទេលីហ្វាន់គឺនៅក្រុមហ៊ុនច្រើនឆ្នាំមែនប៉ុន្តែវាទៅធ្វើឆ្កែទៅលួចយកលុយក្រុមហ៊ុនរាប់សិបកាន់ អូយនាងឯងនិយាយអីមានផុសតាដែរទេ កំណត់ត្រាលុយចិញ្ចុននោះគឺវានៅក្នុងឯកសារនេះហើយ នេះនេះគឺពិតមែន អាយ៉ាខាងលីងយើងធ្វើជាប្រធានគ្រប់គ្រងមិនបានអញ្ចឹងនាងអាចធ្វើបានអញ្ចឹងឯង មិនចាំបាននិយាយរឿងយើងមានភាគហ៊ុនធំជាងគេនៅទីនេះទេថាតែបើគ្មានយើងក្រុមសាវិនអាចបណ្ដាក់ទុនដាច់ទេមិនអញ្ចឹងក្រុមហ៊ុនខាងស៊ឺមួយនេះតើវានៅអាចឈរជើងបាននឹងនៅបានទេយ៉ាងណាក៏យើងនឹងមិនតន់លេខគ្នាយ៉ាងណាអាចយកឈ្មោះវាមកប្រើសិនបាន នាងណាហើយចឹងពួកយើងសិតតែដឹងនាងជាមួយអ្នកប្រវិនស្អីនោះយ៉ាងហោចណាស់ក៏បីឆ្នាំមិនបានជួបមុខគ្នាមិនប្រមាណដងផងថាមិនត្រូវណាស់នាងឯងនេះក៏ត្រូវក្រុមគ្រួសារវិញដេញក្បាលចេញពីផ្ទះគេហើយផងក៏មិនដឹង ខាងលីងអើឯងនិយាយថាម៉េច បានចឹងមិននោះពួកនាងមិនប្រតិហើយទេអញ្ចឹងប្រធានគ្រប់គ្រងនេះមិនចាំបាច់មានអ្នកណាគេធ្វើទេក៏ឲ្យក្រុមហ៊ុននេះវាងាប់ទៅជាមួយយើងតែម្ដងទេបានបញ្ចល្អទេយើងខៅទូរស័ព្ទមួយឲ្យវិនឈွန်គេដល់ភាគហ៊ុនចេញទេ នាងឯងហ៊ានទេមិននាងឯងដកបានទៅមែនហើយ អាយ៉ាគ្រប់គ្នាកុំភ័យព្រួយអីឲ្យវាទេទៅខ្ញុំមិនជឿថាអ្នកប្រវិននោះនឹងស្កាប់តាមគាត់វានោះទេណា ឬមកថាមានគេធ្វើបាបប្រពន្ធយើង អូយក្តៅឆ្នាំងមកអញ មានអារម្មណ៍យ៉ាងម៉េចដែរ អារម្មណ៍មានគេជួយនោះល្អដែរតែយើងក៏តែធ្វើអញ្ចឹងយូរហើយប៉ុន្តែពេលខ្លីពេកមិនទាន់អត់ឃើញស្រីវិសាត្រីក្បាលមិននោះអស់ចិត្តផង កាលពីមុននាងមិនដែលចង់ស្នងតំណែងក្រុមហ៊ុនទេមិនបានជានាងស្រាប់តែបដូរកំណត់អញ្ចឹង គ្មានអ្នកណាគេឲ្យលោកមកផងលោកមកធ្វើអី ខ្ញុំមកជួយនាងណាមនុស្សនាងនេះខ្ញុំមិនទាមទារឲ្យនាងមកអរគុណទេតែនាងមិនចាំបាច់ធ្វើជាតែជាអញ្ចឹងទេនេះនាងមានចាប់ដែរទេ អ្នកប្រវិនអ្នកប្រវិនប៉ុន្មានឆ្នាំនេះរយៈពេល3ឆ្នាំជាងឯងមិនដែលមានចិត្តថ្លំអីផងមកសួរយើងថាមានអត់អី យប់នេះមានកម្មវិធីមួយវាមានការដាក់ដេញថ្លៃរបស់ម៉ាក់នាងមកដល់ទុកទៅជាមួយគ្នាទៅវាក្នុងយ៉ាងនេះនាងមិនខ្លាចឈឺទេហ៎ យ៉ាងម៉េចវាមិនសមជាមួយការតបតែងខ្លួនជាកម្មសាគ្រួសារវិញនេះមិនពេញចិត្តនោះក៏ត្រឹមទេលោកធ្វើជាគាត់ថ្លង់ដូចកាលពីមុនទៅគឺបានហើយមិនចាំបាច់មកចេះដឹងអីទេ នាងមិនមកបញ្ឈឺខ្ញុំមួយថ្ងៃនាងមិនបានសុខទេ នេះជាណាទៅស្អាតយ៉ាងនេះមិនដែលឃើញទេលោកអើយ មកទៅដូចជាលោកស្រីគ្រូសាវិនដែលមិនត្រូវគេអត់តម្លៃនោះណាប៉ុន្តែគេម្នាក់តាមធម្មតាតែងខ្លួនចិត្តចិត្តណានាងមិនហ្វីលហ្វីលអីអញ្ចឹងបែបនេះនោះទេអូយលើលើក្រោមខាងលីងនាងអាចប្រហែលដូចលោកខ្លួនអញ្ចឹងនាងអាចចង់ទៅណាទៀតហើយគឺពិតជាធ្វើឲ្យបងឈន់អាប់មុខមែននេះមិនមែនចង់ក្តីស្រឡាញ់ពីបងឈន់មិនបាននាងអាចក៏មកទីនេះដើម្បីមកតាក់បោះថ្មីទៀតហើយមែនទេ ចាឆេងឆេងទៅតែត្រូវយើងវាយមកវាមកបង្ករឿងនោះមិនមែនល្ងងទេប្រហែលជាមិនក្មេកយើងចិត្តនេះហើយត្រូវយកកិច្ចចាស់មកប្រើក្បាលមកហើយទេអាចារ្យនេះតាមអីទេបើសិនជានាងចាំបង្ករឿងចាំទៅលៀងធំទេចាំចាំជួយនាង ពួកឯងបានឃើញហើយហ្នឹងមកនេះខាងលីងខាងលីងវាបានមួយក្តិតយើងនាងចាំមើលទៅមកថយយើងមកដល់លេងនាងឯងទេ យ៉ាងណាថាមកធននេះមិនបាច់នឹងយើងថានេះឲ្យនាងមករករឿងយើងយើងសុំទៅក៏បានមិនចាំតែត្រាប់ទាំងនោះណាត្រូវដាក់តោឲ្យលោកចំគង់នៅចំពោះមុខគេឯងទៀតហើយ អញអញនិយាយបានន័យថាម៉េចមុននេះយើងមិនបាននិយាយដូច្នេះទេ អ្នកស្រីគ្រូសាវិនបែរជាតែធ្វើបាបកូនប្រសាផង ខាងលីងមកថយនាងឯងខ្លាំងធំហ្នឹងហ៊ានមកធ្វើបាបជីងជីងផងយើងបានលឺ ម៉ែខ្ញុំគ្មានចេតនាទេខ្ញុំសុំទៅក៏បានដែរមកកំណត់តខ្ញុំអី មកថយគឺវាមានចេតនាទេ មែនហើយអ្នកស្រីគ្រូសាវិននេះពិតជាអាក្រក់មែន ម៉េចហ្នឹងវាមិនជួយកុំប្រសាខ្លួនឯងទេមកជាជួយអ្នកក្រៅទៅវិញអូយក្តៅដូចខ្មោចទៅថ្ងៃអើ អាចារ្យម៉ែមកអីទេ នាងខាងលីងនាងឯងនេះមិនចេតនាមែនទេ នេះគឺយើងសងតែនាងឯងវិញខ្ញុំមកដាក់ឆ្នាំយើងនៅកម្មវិធីគ្រួសារសវណ្ណចង់ឲ្យយើងត្រូវគេប្រមាណប៉ុន្តែគួរស្ដីយើងមានសំណាងអាចរត់ចេញមកបាននាងឯងគិតថានេះក៏អត់មកទៅហើយឯងប៉ុន្តែយើងបិទតែអត់ជីវិតបើសិនជាពេលនោះយើងមានពេលនោះយើងនឹងសងឲ្យនាងវិញក៏នឹង100ដងអើម៉ែណៃចាំប្រាប់នាងឯងចឹងចឹងតែខ្លួនចឹងបងឈន់នាងឯងនោះគេបជាពេញចិត្តណាស់គេចង់ឲ្យយើងនេះបញ្ញាទៅផ្ទះវិញនៅក្នុងយប់នេះ បងឈន់នៅទីបំផុតបងមកហើយមកនេះខាងលីងខាងលីងវាធ្វើបាបមកខ្លះគឺមកពីវានឹងហើយ នឹងមិនឆាប់នាំមករកខៅទៅនាងមានចេតនាហ៎ មកដល់ហើយតើចង់សងសឹកឲ្យមករបស់លោកទីមានការនិយាយទេក៏មកប្រាក់ឲ្យប្រាជើងនោះ ក្រែងមុននេះនាងនិយាយថាខ្ញុំចូលចិត្តក្នុងសាច់ស៊ីនោះអី បើសិនជាលោកមកចូលចិត្តទីនោះចាំពេលនេះលោកមកធ្វើអីហេតុអីការសម័យរបស់ជេនតែតែខ្លាចជាការប៉ុណ្ណោះពេលនេះនៅពេលដែលជេនចិត្តស្លាប់អញ្ចឹងនាយកវិនមកតែបង្ខំពេលរៀបការនេះក៏វានឹងខុសច្បាប់ដែរនេះគឺចំណុចអីទេយើងចិត្តងាប់ទៅហើយយើងក៏ចិត្តស្លាប់ដែរវាបើជាមួយញ៉ាយើងនេះក៏ចង់ឲ្យយើងងាប់បន្ថែមចិត្តនេះ ភ្ញៀវទាំងអស់គ្នាការដេញថ្លៃពួកយើងចាប់ចាប់ដើមហើយសូមកាន់ផ្លាកខ្លួនឯងឲ្យបានល្អត្រៀមដេញថ្លៃទៅការដាក់ដេញថ្លៃដំបូងគឺកង់ដាច់គុជពណ៌ទឹកសមុទ្រ នោះក៏ជាកងដំណើរការរបស់ម៉ាក់ឯង តម្លៃដេញថ្លៃ1លាន មកធ្លាប់បងឈន់លើគេនិយាយថាបើបេះដូងមិនសូវល្អនោះគឺត្រូវពាក់កង់ដៃពណ៌ទឹកសមុនគឺវាអាចជួយដល់បេះដូងបានឈីងឈីងមានជំងឺបេះដូងពេលនៅក្មេងដោយសារតែទៅជួយវិនឈន់នោះវិនឈន់កូនថ្លៃយកវាមកឲ្យឈីងឈីងមកណា នោះជាកង់ដៃរបស់ម៉ាក់ថាងលៀងដែលស្លាប់ទៅ នេះមនុស្សងាប់ទៅវាសំខាន់ជាមនុស្សនៅរស់ហី 5លានបងឈន់បងចាប់តាមអេងបងឈន់ខ្ញុំថាលោកយល់ល្អនោះក៏មកដណ្ដើមស្អី 10លាន 20លាន 30លាន 50លាន 50លានកងដៃនេះវាឡើងថ្លៃលើសមេឃហើយហើយប្តីប្រពន្ធនេះគេនាំគ្នាធ្វើស្អីហ្នឹង យើងមានអារម្មណ៍ថានាយកវិននេះគេដូចជាសប្បាយចិត្តទៅវិញអូយបែកបែក 60លាន មួយកោនយើងចាប់វារយៈពេលតែមួយខែទេលោកក៏ចាំមកដណ្ដើមជាមួយយើងដែរ មួយកោត50លាន បានឃើញហើយនឹងបងឈន់នៅតែស្រឡាញ់យើងជាងនេះគាត់មកទិញឲ្យយើងបងឈន់បងនេះគឺពិតជាល្អមែន មិនចាំបានចាំមកយកទេយើងខាងស្លាប់ហើយយើងจะស្លាប់ទៅហើយមិនមកជាយើងនៅតែខាងទៀតអញ្ចឹងយើងគួរតែញញឹមគួរតែសើចសើចឲ្យពួកគេខាងដល់ងាប់ទេ យកទៅ នេះឲ្យខ្ញុំវិញ មែនហើយគឺទិញឲ្យនាងមើលនាងកំណាញ់ទៅអេមកញ៉ោះនាងលេងសប្បាយដែរតើ នេះតែលោកមកខ្លាចថាប់ใจឈិងឈិងនោះវាខោចិត្តទេ មិនក៏ខ្ញុំត្រូវតែខ្វល់ពីគេនោះហើយគឺម៉ាក់ខ្ញុំពេញចិត្តនាងតែមួយខាងទេខ្ញុំស្អប់គេដូចជានាងស្អប់គេនោះឯងចឹង បើសិនជាលោកស្អប់គេនោះតែលោកស្លាប់ខ្ញុំទេបើសិនជាលោកស្អប់គេនោះតែលោកស្លាប់ខ្ញុំទេមកតែលោកដូចគេមិនអាចស្លាប់ខ្ញុំក្នុងរយៈពេលមិនប្រហែលថ្ងៃនេះទេមិនដូចជាម្នាក់ឯងមិនប្រហែលថ្ងៃថាឈប់ស្លាញ់ក៏ឈប់ស្លាញ់នោះ ឯងពិតជាចង់រៀបការជាមួយខាងលីងមែនឯងស្រឡាញ់នាងទេបញ្ជាពីលោកតាយើងមិនអាចមិនធ្វើបានទេឲ្យនាងស្លូតបូតស្ដាប់បង្គាប់ធ្វើជាកុំប្រសាល្អនោះយើងក៏ទ្រាំចុះ ខ្ញុំចង់ឲ្យវាទៅលោកយល់ហើយក៏ដល់ពេលវេលាហើយ បានន័យថាម៉េច ដូចលោកបានឃើញអញ្ចឹងខ្ញុំចង់លេងជាមួយលោក កុំមកបង្ករឿងនោះខ្ញុំទទួលស្គាល់ថាកាលពីមុនខ្ញុំពិតជាអយុត្តិធម៌ជាមួយនឹងពិតមែនពេលនេះខ្ញុំកែបានហើយនៅ ឡើងតពេលហើយ ហេតុអីឡើងតន់ពេលនោះ តាមពិតលោកមានពេល13ឆ្នាំលោកគ្មានអារម្មណ៍ចង់យល់ពីខ្ញុំអីតិចទេនៅពេលនេះមិនអាចយល់តពេលវេលាបាននោះ ខាងលីងណាខាងលីងនាងទុកឱកាសឲ្យខ្ញុំម្ដងទៀតទៅ អត់ទេខកខានហើយគឺលែងមានឱកាសហើយខ្ញុំមិនចាំមកខាត់ពេលជាមួយនឹងហ្គេមដែលលោកស្រឡាញ់ខ្ញុំតែលោកមិនស្រឡាញ់ខ្ញុំអ្វីនោះទេ ខាងលីងខាងលីងខាងលីងអេយកវិញ គឺនៅឈឹងតុងមានគេបង្ករឿងតែមើលសិនទៅ ស្នេហារបស់យពេលនោះគឺវាថោកជាងស្មៅទៅទៀន អ្នកស្រីពួកយើងទៅណាទៅ តែកន្លែងលោកមកឈូតអីមិនលឿនទេអ្នកក៏មិនប្រញាប់ដែរថាតើនេះធ្វើឲ្យយ៉ាងកន្លែងមានអីស្ក្រោយទៀតហើយ អ្នកស្រីមើលទៅគេបាត់ហាងហើយមិនចង់ពួកយើងមកពេលក្រោយទៅ ឆាប់ទៅទៅគេទេ អឺអឺបាទបាទបាទអញ្ចឹងខាងនេះអញ្ចឹងខាងនេះពួកយើងគឺជាហាងលក់មឈូអ៊ីឡុងគឺជាលំដាប់អ្នកលុយតាំងពីខោអាវដល់លុយតាំងពីធ្វើបុណ្យដល់ភ្នោរួមទាំងទៅសម្អាតកន្លែងភ្នោទៀតផង នេះមានក្រុមមកដានតែយ៉ាងតែកាត់ទុកលុយឲ្យបាន50លាននេះត្រូវកាត់លុយខ្មោចប៉ុន្មានទេ អើនេះ យើងឆ្លោះគ្នាជាមួយម៉ែឲ្យខាងយើងហើយកន្លែងគ្នាជាមួយនឹងអ៊ំឆន់ដែរប្រហែលជាគ្មានអ្នកណារបស់ពួកយើងទេត្រៀមខ្លួនឯងទៅក៏ល្អដែរមិនអីទេចាំដល់ទុកមុន10លានចឹងមិនសាប់នឹងអាចកាត់ទុកមុនក៏មកឲ្យបានទេ អឺបានគឺមើលទៅអ្នកនេះចង់បានបែបកំសត់ក៏ចូលចិត្តបែបស្ងាត់ស្ងាត់ទៅបែបបុរាណគឺបែបអឺរ៉ុបអាចរៀបចំបានទាំងអស់ តើអាចរៀបចំមនុស្សប្រសង្ហាសង្ហាសាច់ដុំធំធំ10នាក់ទៅរំដល់ខោអាវនៅមកក្នុងបានទេចង់បានរៀងបើសង្ហាសង្ហានេះអារឿងលុយនោះគ្មានបញ្ហាទេ អឺបាទបាទបាទអ្នកនឹងទៅត្រៀមឲ្យសាច់ញាតណាដែរទៅ គឺខ្ញុំនោះអីខ្ញុំខ្លួនឯង អឺនេះអ្នកស្រីអ្នកស្រីមិនអីទេ មិនអីទេខ្ញុំសញ្ញាកសាជាមួយគេរួចអីបន្ទាប់ពីនោះនឹងខ្ញុំអាចទៅដេកស៊ីចាំថ្ងៃស្លាប់បានហើយមិនឆន់គេឡើងធ្វើជាស្លាប់អីអញ្ចឹងហៅគេមកលេងគ្នាគេមកលេងបាត់ខ្លួនអញ្ចឹងនេះមកឲ្យយើងមកចាំទុកគេទៀត មានរឿងហើយមានមនុស្សឈប់ម្នាក់ចាប់អ្នកមានផ្ទៃពោះទៅរកលុយសម្រាប់ខ្លួនកុំកម្រើកកុំចូលមក អត់ទេឆាននាងកំពុងតែមានផ្ទៃពោះនេះ ហើយវិនឆត់ឆាប់មកឲ្យវាមកលុតជង្គង់សុំទោសយើងព្រាមមិនចង់ទេយើងនឹងសម្រាប់វាចោល អញមានកំណត់មួយវិនឆន់ក៏មកធ្វើបាបអ្នកមានផ្ទៃពោះដល់មិនដឹងអីអញ្ចឹងគឺជាប្រពន្ធគេចាំយើងទៅវិញ ប្រពន្ធវិនឆន់ ម៉ែនហើយអញក៏ដោះលែងយើងទៅចាប់យើងវិញ វាគ្រោះថ្នាក់ណាស់ ខ្ញុំក៏ជាអ្នកដែលមិនខ្លាចស្លាប់ជាងគេនៅក្នុងក្រុងនេះហើយអ្នកក៏ជាមនុស្សមានកោះតែមិនល្អទេអាចស្លាប់នោះមនុស្សពីអ្នកទីនខ្លះថាមកជីវិតឯងតិចគុកហើយក្រែងអាចចាំបានចំណុះខ្លាំងនោះអីចាំយើងធ្វើជាចំណុះខ្លាំងឲ្យឯង នាងតូចវាពិតជាគ្រោះថ្នាក់ណាស់នាងគិតថាយើងភ្លើនាងថានេះជាប្រពន្ធយើងក៏នាងចឹងកាលពីមុនយើងមិនដែលឮវិនឆន់គេរៀបការទេ យ៉ាងថាយើងគឺជាប្រពន្ធគេនេះគឺពិតជាវេទនានេះ នាងមានផាតាំងអី យ៉ាងមានអេតាស៊ីវិល វ៉ៃកុំចូលមកថយក្រោយទៅហើយវិនឆន់មក ឆាប់ថយទៅយើងយកវាមកចុះខ្លួនដើម្បីលេងលះនៅពេលនេះអ្នកត្រូវកាប់បានទៀតទេមិនចាំពួកយើងអត់ដល់គ្នាទេ នាងមិននេះមកខាងនេះខាងនេះនាងជាប្រពន្ធយើងមែនទេ បងប្រឹងលោកមកបង្ករឿងអញ្ចឹងឡាស្មានថាយើងលេងល្បិចដល់គេទៅហើយមកចាំបង្ករឿងតែមកខំគេ នាងក៏សັບគេដែរ មិនរត់ថាស្អប់ទេប៉ុន្តែវាលើសំខាន់ហើយ ឯងចង់បានអីឯងក៏និយាយមកឲ្យតែឯងព្រមលែងយើងឯងចាំយើងបាត់ទេក៏មិនដែរអ្នកធំដូចជាឯងចឹងប្រកាសជាមិនចាំយើងទេតែយើងចាំឯងបានគឺមកពីឯងយើងបានបាត់បង់ការងារប្រពន្ធជាមួយកូនយើងក៏រត់ចោលយើងអស់ទៅហើយឆៃឆៃអីឯងចាំបានការងារចាំយើងចាំឯងឯងចង់បានលុយចាំយើងឲ្យឯងលែងយើងទៅឲ្យតែឯងព្រមលែងយើងវាបារម្ភពីនាងដែរតើវាមិនបានអាក្រក់ដូចជានាងថាទេ បានឃើញគេបានពីចាំបន្តិចនោះអ្នកយ៉ាងគួរតែរត់ថាស្លាប់ទៅមិនខ្លាចចិត្តហើយមែនទេ ខាងនេះកុំចូលមក អាទូរស័ព្ទរបស់ខ្ញុំបងប្រឹងមិនចង់ឲ្យខ្ញុំលើទូរស័ព្ទបន្តិចសិនទេចាំមិនមានការអីសំខាន់អីនោះ អត់ទេពេលនេះនាងជាចំណាប់ខ្មាំងនាងធ្វើឲ្យសំតិចបានទេ នេះអាមិនស្អីអីគ្រាន់តែលើទូរស័ព្ទមួយសិននេះគ្រាន់តែលើទូរស័ព្ទហើយយ៉ាងនេះហើយរំខានណាអាឡូ អ្នកនាងខាងលីងនេះជាបន្ទប់ធ្វើការនៅមន្ទីរពេទ្យពិតជាសុំទោសណាស់ដែលលទ្ធផលលើកមុនបាននេះមានបញ្ហានោះសុខភាពអ្នកនាងគឺពិតជាល្អរឹងមាំណាស់ អ្នកនិយាយថាខ្ញុំមិនមកតែជំងឺមហារីកទេ មែនហើយអ្នកនាងមិនមកតែជំងឺអីទេ អាចង្រៃយោនេះតែយ៉ាងគួរតែអស់ជីវិតឬមកក៏មិនគួរអស់ជីវិតទេឲ្យតែគិតយ៉ាងនេះអាល្បងធំពួកយើងក៏មិនមែនត្រូវស្លាប់ដែរពួកយើងនៅរស់ដូចគ្នាទេតែបែបនេះតើវាមិនល្អទេ ឯងកុំឆៃឆៃអីនាងមើលទៅនាងក៏ជាមនុស្សខ្លាចស្លាប់ដែរ យ៉ាងណាក៏យើងក៏បាននិយាយអស់ទៅហើយមែនបានចឹងប្រថុយមកក្តារចឹងបងធំពួកយើងទៅមកជាមួយគ្នាអី បងស្រីបងស្រីបងចិត្តទៅទៅ អ្នកគេមិនលុតនោះអ្នកដូចជាឆ្កែ ពួកផ្លៃឆាប់ចាប់នាងមកនេះឈួតទេអី ខ្ញុំមិនបានជូនលោកមិនឃើញទេខ្ញុំអាចជួយចំណុះខ្មាំងបានហើយ នាងបោកយើងនាងបោកយើង រស់នៅពិតជាល្អនេះហីរស់នៅពិតជាល្អ មុននេះវាគ្រោះថ្នាក់ប៉ុណ្ណានាងពិតជាឈួតហើយ លោកវិញក្លាហានទៅជួបគេឯងនោះវាគឺជាទូនាទីដែលគួរធ្វើ អ្នកនេះក្លាហានអ្នកក្លាហានអ្នក អ្នក ក្លាហាន ក្លាហានអេដាក់ខ្លួនឯងដាក់ខ្លួន នឹងមិនទេ កុំរាប់អីខ្ញុំមិនការអ្វីទេខ្ញុំខ្លាំងនេះ លើក្រោយនឹងមិនសំណាងចឹងទៀតទេ មកលើអារម្មណ៍របស់ខ្ញុំល្អក៏មិនធ្វើខ្ញុំខកអារម្មណ៍នោះមិនបានជារឿងពីអ្នកជំងឺខុសនេះវាបានកាត់ឡើងមកលើយើងទៅវិញចឹង យើងជាពេទ្យតែស្ងៀមយើងជាពេទ្យយើងជាពេទ្យយើងចាប់ឯងបីដងហើយមិនទៅពេទ្យឈួតឲ្យស្រួលឯងចាំមកដាក់បោកគេទៅវិញមកវាទៅឯងឈឺនាងក៏ឈឺនាងកើតមហារាជនាងរស់មិនផុតមួយខែទេ គឺវាវាជាអ្នកយល់ផលប្រាប់យើងថាចឹងកាត់ជំងឺមហារីកស្អីនោះ ណាណាខាងនេះនាងសាច់អី ខ្ញុំស្មានចំណុចអីទៅលើផែនដីខ្ញុំសាកសមថ្ងៃនេះយើងអារម្មណ៍ល្អមកចាំខ្ញុំនាំលោកទៅជិះម៉ូតូដើរលេងលោកអានពេកអីគ្រាន់តែប៉ុណ្្នឹងសិនក៏ទុកមិនចប់ទៅហើយ ម្ដងទៀត ហេកុំឲ្យល្អជាងខ្ញុំឃើញលោកមិនភ្លេងខ្ញុំអត់ធ្វើវិសាថ្មីទេតទេតែធ្វើឯកសារទេ អេកាលពីមុននាងនិយាយថាគ្មានពេលពេលនេះមានពេលហើយនាងនៅតែចង់លេងគ្នាទៀតហ៎ ហើយអ្នក តែដឹងថាអបតហេតុនៅស្អែកនេះមួយណាមកមិនទេខ្ញុំពេលនេះចង់រស់នៅឲ្យតែល្អទេបានបើលោកមិនព្រមនោះលោកក៏ចាំឲ្យទ្វីខ្ញុំទេបើលោកក៏ថាមិនស័ក្តិសមនោះលោកក៏អាចឲ្យលោកប៉ាពើឲ្យខ្ញុំចាំបន្តិចទេនៅលើឯកសារលេខលះមួយនោះ នាងចង់លែងគ្នាយ៉ាងនេះអញ្ចឹងកាលពីមុននាងមកដេកជាមួយខ្ញុំធ្វើអី លោកក៏ជាមនុស្សប្រាប់ណាប៉ុណ្នេះលោកកាត់បាំងឯង ខានខ្ញុំនៅជាលើកដំបូងទៀតលុះត្រាតែនាងនៅកំដរខ្ញុំមកយកទៀត មិនត្រូវទេលោកមកនិយាយគ្នាជាមួយខ្ញុំបែបហ្នឹងក្នុងឋានៈជាអ្វី ប្តីជាមួយប្រពន្ធជនរងគ្រោះជាមួយជនដៃដល់ខ្ញុំ ពួកយើងគឺជាប្តីប្រពន្ធគ្នាស្របច្បាប់ហើយក៏ពេញសិន បើនាងនៅថានិយាយអញ្ចឹងនោះក៏ត្រូវដែរអញ្ចឹងពួកយើងពេលនេះវាក៏ត្រូវតាមច្បាប់ដែរ ក៏មកប្រាប់ឲ្យជើងនោះ កាលពីមុននាងសួរខ្ញុំថាខ្ញុំស្រឡាញ់នាងឬអត់ខ្ញុំប្រាប់នាងកាលពីមុនខ្ញុំមិនត្រូវចង់ជើងជាមួយការរៀបការដើម្បីផលប្រយោជន៍មែនអញ្ចឹងហើយខ្ញុំគិតពីនាងរហូតមកតែខ្ញុំក៏ធ្លាប់ទៅសាលារកនាងដែរតែមើលនាងទៅត្រូវឲ្យគេជន់ធ្វើបាបបែបនេះខ្ញុំចង់មើលថានាងអាចទ្រាំបានយូរប៉ុណ្ណាពួកយើងក៏ខកខានគ្នា3ឆ្នាំខ្ញុំទទួលស្គាល់ខ្ញុំពិតជាត្រូវនាងស្រុកទីមែនមានអារម្មណ៍លើនាងកាលពីមុនខ្ញុំមិនដែលមានស្នេហាទេខ្ញុំក៏មិនដឹងថានោះជាស្នេហាឬក៏អត់ដែរខ្ញុំក៏មិនចង់ដាក់សម្ពាធលើនាងដែរខ្ញុំគ្រាន់តែចង់ប្រាប់នាងឲ្យឱកាសខ្ញុំមួយទៅនាងសាកធ្វើជាខ្លួនឯងកុំចង់ធ្វើជាខ្លួនឯងតាមស្រឡាញ់នាង អាឡូថាលីនមកខ្ញុំខាងរនជីនមានប្រុសស្អាតមកច្រើនណាស់លយលយណាស់ នេះពិតមែននេះចាំយ៉ាងនេះយ៉ាងទៅដល់ឥឡូវហើយ ខាងនាងខាងនាង អើប្រុសស្អាតច្រើនចឹងអញមិនយកនោះគឺអញឈួតហើយអី អើប្រហែលជាវិនថនកែសង្ហាជាង ហើយឯងនេះមកជាមកអូនស្នេហាចំពោះមុខយើងផងមិនបានអូយយើងទៅយកទឹកមកដប់សិនហេតុនេះឯងកុំកម្រើកហ្នឹង អើហើយស៊ូស៊ូអុយ នយោបាយនៅលើផ្លូវក្រុងនេះទាំងអស់បានឲ្យគេទៅតាមមើលហើយហើយនៅម្ដុំស្ងាត់ស្ងាត់ក៏ឲ្យគេទៅតាមមើលដែរ នេះតើគិតយ៉ាងម៉េចទេថ្ងៃនេះខាងលីងទៅប្រាប់ខ្ញុំថានាងឯងរស់បានដល់100ឆ្នាំទេតើពេលនេះគិតធ្វើយ៉ាងម៉េចទេ លើឡើងខ្លាំងនៅក្រៅក្រុង នេះគឺជាក្លិនណាត់អីនេះតើនឹងអីហ្នឹងមួយខែនេះតើវាអាចចាប់បន្តិចបានទេមើលទៅច្បាប់នេះហើយមិនមិនដល់ទេតើមិនដល់ទេកែឲ្យលោកពួកឯងប្រហែលទេចាំចាំឲ្យពួកឯងគាត់ដាំយ៉ាងក៏មិនសូវថាវាគឺជាអ្នកណាដែរយកលុយសិនត្រៀមឡានឲ្យយ៉ាងណាក៏យើងមិនអត់ឃើញមកពួកឯងដែរយ៉ាងណាគេលាក់ការឲ្យពួកឯងបានទៀតហ្នឹងបែបនេះតើចាំមិនដែរ មិនស្មានថានឹងឆ្លាតចិត្តសោះតែពួកយើងធ្វើការក៏មានច្បាប់ពួកយើងដែរពួកឯងចូលទៅបាទចូលទៅខាងនាងខាងនាងនាងមិនអីទេកុំខ្លាចអីខ្ញុំមកហើយ មិនឆន់មិនមកចំពោះលោកមិនចឹង នាងក្រែងនាងនិយាយថាគ្មានអ្នកណាមកជួយនាងនោះអីពួកឯងចូលទៅបាទហេ ពួកឯងថាមិនចូលទម្លាប់ទៀតទេយើងចិត្តងត់ទៅហើយណាមិនដល់លេខយើងទៀត នាងចិត្តស្រាប់ហើយហ៎ មែនហើយយើងរំមិនបានប្រហែលថ្ងៃទៀតនោះទេបើសិនជាពួកឯងមិនជឿនោះនៅក្នុងហប៉ាយើងនៅមានកណ្ដាលកភ្នោថែមទៀតផងនេះមើលទេ ចាំយើងវិញអើបងធំនាងនិយាយមែននាងពិតជាទៅទិញភ្នោពិតមែនហើយអូយបងស្រីឯងកំសត់ពេកហើយយើងពួកយើងមិនចង់ធ្វើបាបនេះទេពួកយើងក៏ត្រូវគេពឹងមកដែរក៏មកបំផិញនេះទេមកដល់ពេលនេះហើយពួកយើងនឹងលែងនាងលែងនាងទៅពួកឯងចូលទៅចាប់ពួកវាទៅ មិនឆន់កុំស្អីបុកទេស្ដាប់ខ្ញុំបកស្រាយសិន នាងក៏ហក់យើងផងនាងមកបោកយើងយើងនឹងវាយនាងឯងឲ្យងាប់ មិនឆន់យ៉ាងក៏ពិតជាត្រូវឯងមកសម្រាប់មែន ដឹងខ្លួនហើយនាងនឹងមិនស្រួលកន្លែងណាទៀតទេ បងប្រឹងបងគឺជាអ្នកណាទេ គ្រូពេទ្យណានាងនៅចាំបានថាហេតុអីបានជានាងមកព្យាបាលទេ អ្នកគឺជាកន្លែងអីអាចណាម៉ាក់ខ្ញុំនោះអ្នកម៉ាក់អ្នកម៉ាក់ណៃណាត់ទេម៉ាក់កំឡៃបាត់ពូនជាមួយនឹងលីងលីងអីអ្នកម៉ាក់អ្នកម៉ាក់ អង្គុយសិនទៅ ខ្ញុំថាហើយចាំតាមរយៈនេះលីងលីងមកកេងក្អាក់ហ្នឹងតាមផលិតផលចេញមកច្រឡំថាវាកម្មហារីវាបាច់ហ៊ានលែងខ្លាចពួកយើងអស់ហើយយើងមិនជឿថាវាពេលនេះកេងក្អាក់ចាំបានទីនោះទេមែនថ្ងៃនេះមកបដៅវាម្ដងមិនអាចដោះលែងវាបានទេ បងប្រឹងតែងស្ករក្របញ៉ាំតែងស្ករក្រាំ ខាងលីងអញពិតជាអាក្រក់មែនទៅណាក៏ដោយក៏អាចតាក់ប្រុសបានដែរថ្ងៃនេះយើងនឹងបដៅស្រីថប់ទីបាក់គេខ្មាស់ឯងនេះម្ដងឲ្យដឹងគ្នាម្ដង នេះជាមន្ទីរពេទ្យមិនមែនជាកន្លែងពួកនាងមកបង្ករឿងទេ ឆាប់ដេញសេមិនធ្មប់ចេញទេ ឯងហ៊ានជេរយើងថាជាស្រីមីធ្មប់ផងយើងនឹងវាយនាងឯងឲ្យងាប់ លីងលីងខ្លាចណាស់លីងលីងខ្លាចណាស់ យើងចាប់នាងឯងបានហើយ ឆាប់ដល់លីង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  លែងនាងភ្លាមទៅលែងនាងភ្លាម វិញឈន់ឯងបានលឺហើយនឹងស្រីថោកទីបនេះវាជេរម៉ាក់ថាជាស្រីមីធ្មប់ ជិះមកធ្មប់នោះកាត់ណាស់លីងលីងខ្លាច មានប៉ះពាល់ផ្នែកក្បាលពេលនេះនាងត្រឡប់ទៅជាក្មេងវិញតែជាក្មេងហ៎ លោកចង់បានន័យថានៅពេលនេះខាងលីងវាគឺជាមនុស្សឈួតមែនទេលីងលីងអត់បានឈួតពួកនេះទៅតែឈួត ខាងលីងកាលពីមុនឯងមកឈូននៅពេលនេះឯងមកធ្វើជាឈូននេះតើឯងចង់ធ្វើស្អីទៅយើងប្រាប់ឯង បានហើយពួកនាងចេញទៅវិញទៅ មិនមែនទេវាគឺដាក់បោកគេទេ ខ្ញុំថាហើយពួកនាងចេញទៅសិនទៅកុំមករំខាននាងឯងទៅមុនរបស់នាងនឹងតលែងគ្នាទេអញ្ចឹងតិចទៀតឯងមកបន្ទប់ធ្វើការយើងមកយើងនឹងប្រាប់ឯងពីវិធីមើលខាងនេះជំងឺចាំយើងឲ្យលេខខាយើងទៅហើយថាមិនមែនជាប្តីមុនទៀត បងប្រាប់មកចាំតែណាត់ទេលីងលីងក៏ចាំតែដេញ ណាខាងលីងលីងនាងពិតជាមិនស្គាល់ខ្ញុំមែនទេ លោកក៏ជាអ្នកណាត់ទេ បងជាប្តីរបស់អូនណាអូនចាំមិនបានទេហី លោកប្តីគឺជាប្តីដែលអាចថាមុខក្មេងតូចនោះបានតាមពិតដែរទេមែនទេ ពេលនេះអូននៅផ្ទះសិនទៅតិចទៀតបងនឹងមកវិញណា បងតែតែងស្ករគ្រាប់មែនទេអត់ចង់ហូបស្ករក្រាំ ចាំបងឲ្យអ្នកបម្រើយកមកឲ្យណា ខាងលីងវាពិតជាខ្លាចជាមនុស្សឈួតពិតមែននេះ ពេលថានឹងគាត់តែបាត់បង់ការចងចាំមួយរយៈទេបើមើលថែនឹងឲ្យបានល្អនឹងអាចជាមកវិញម៉ាក់ខ្ញុំមិនទៀមទាឲ្យម៉ាក់ទៅមើលថែនឹងទេតែម៉ាក់កុំចង់ធ្វើបាបនឹងឲ្យសោះ ដឹងហើយ ម៉ាក់ថ្វាម៉ាក់ថ្វាថាអីនេះមនុស្សសោះសោះមិនក៏ខ្លាចជាមនុស្សឈួតអញ្ចឹងនេះតើវាពិតជាសម្ដែងទីដែរ ជាល្បិចកប់ច្រើនមែនពួកយើងទៅសាកមើលទៅគឺដឹងហើយ អ្នកមិញអ្នកបំរើអ្នកមិញចាស់ស្កក្របមកឲ្យលេងលេងមិនទីអ្នកណាអ្នកបំរើនេះហាគេជាអ្នកវិញនោះមកនិយាយថាលេងលេងតែមិនសុជីវធម៌បើតាមអាយុនាងនោះមិនឲ្យហៅមីងអញ្ចឹងហៅថាអ៊ំស្រីតើត្រូវទីអី ខាងលីងពួកយើងមកលេងហ្គេមកាត់ក្តារទៅយ៉ាងម៉េចដែរកាត់ក្តារណា យ៉ាល្អលេងលេងចូលចិត្តលេងកាត់ក្តារជាងគេហើយ ក៏ពិតជាឆ្លាតមែននាងទៅយកសៀវភៅក្រហមក្រហមនោះពួកយើងក៏នាំគ្នាមកកាត់វាលេងទៅយ៉ាងម៉េចដែរកាត់វាលេង ចូលទៅកុំស្លាប់យើងអីកុំស្លាប់យើងណា ចម្លែកយកចង់ធ្វើអី កុំស្លាប់ខ្ញុំអីកុំស្លាប់ខ្ញុំកាត់សភៅក្រហមនោះមិនសប្បាយទីកាត់ទុចមិនសប្បាយលេងពួកនេះចាំទីវាឡើងប្លីងប្លីងមក ខាងលីងអញមានចេតនាច្បាស់ណាស់ ម៉ាក់ថោខ្សែក្ររបស់នាងគឺស្អាតជាង កុំចូលមកអី មកកើលើគ្នាលេងលេងក៏ចង់លេងដែរ ខាងលីងនាងចាញ់ភ្លាមឆាប់ចេញទៅអូចង់បាក់ជាកែចាំរបស់យើងហើយ មកអង្គុយលើគ្នាលេងពិតជាសប្បាយមែន ពួកអត់ដែរមានដែរ អាចាំមិននាងក៏ចង់លេងដែរនេះសប្បាយលេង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  លោកស្រីសុំទៅអូយខាងលីងនេះគឺមានចេតនាច្បាស់ណាស់ឆាប់ទៅយកវាទៅឃុំទៅ នាងធ្វើយ៉ាងឈឺហើយយើងប្រាប់ឆន់ឆន់ គ្រូសាវិនយើងมันអាចយកមនុស្សឈួតធ្វើជាកុំប្រសាទេលើទៅក្រៅនោះគេសាច់ចំអកមិនខានវិនឆ្វាត់ថាពីមុនគេមិនស្រឡាញ់ឯងពេលនេះឯងខ្លាចជាមនុស្សឈួតនោះគេរត់តែមិនស្រឡាញ់ឯងខ្លាំងឡើងហើយ មែនហ្នឹងអ្នកចាំតែឲ្យមេធាវីគេមកឲ្យនាងលេងគ្នាទៅពួកអ្នកអត់ទៅក៏មិនសប្បាយលេងដែរយើងទៅរាប់ឆន់ឆន់លេងវិញល្អជាង មានរឿងអី បានខែខ្ញុំស្លាប់ហើយ នាងឯងមកបុកយើងមកសាច់អី បងឆន់មកនេះស្រីថោកតិចនេះយកកន្ត្រៃមកកាត់ខ្ញុំណាមកកិនបាក់ថតអ៊ីនគឺវាបោកបងនៅទៀតណានាងបោកបង ពួកឯង មិនហើយយកវាទៅឲ្យគ្រូសាខាងទៅឲ្យគ្រូសាខាងមើលថាវាបង្រៀនកូនស្រីចេញមកបានយ៉ាងម៉េច អស់ចៃឈិងឈិងទៅភ្លាមហាមឲ្យវាចូលផ្ទះយើងមួយជំហានទៀតឲ្យសោះ បងប្រឆន់មិនមែនខ្ញុំទេបងប្រឆន់បងប្រឆន់ ឈិងឈិង ឆន់ ឈិងឈិង បងប្រឆន់ ឈិងឈិង នាងចាំបានហើយហ៎ ខ្ញុំចាំបានគ្រប់យ៉ាងចាំបានថាបងមានមនុស្សយកស្ករគ្រាប់មកឲ្យខ្ញុំញ៉ាំឯណាស្ករគ្រាប់នោះអរគុណហើយឆន់ឆន់ ចាំបងវិញ តើឡើងគ្នាគឺជាអ្វីដែរពួកគេឲ្យពួកយើងឡើងគ្នាតែលេងលេងធ្វើមិនបានល្អមិនស្ដាប់បង្គាប់អី អូនល្អណាស់ក៏ស្ដាប់បង្គាប់ដែរកុំខ្វះថាពួកគេគិតពីអីណាមើលទៅអ្នកនាងខាងនឹងប៉ះទង្គិចការវេពីក្រោយបូកជាមួយនឹងការប៉ះទង្គិចផ្លូវចិត្តធ្វើឲ្យនាងទៅជាបាត់ការចងចាំប៉ះទង្គិចរយៈពេលដែលវិញមិនខុសទេបរិយាកាសដែលនាងធំឡើងមកសំពាធពីការងារជាពិសេសគឺជីវិតក្រោយពេលរៀបការមានក្តីសុខស្រឡាញ់ឬក៏អត់វាគឺប៉ះទង្គិចខ្លាំងណាស់ខាងនោះយើងបានឃើញអ្នកនាងខាងទៅជួយអ្នកមានផ្ទៃពោះនៅជាន់លើនោះយើងជឿថាចរិតរបស់អ្នកនាងខាងគឺជាល្អហើយរស់រាយណាស់ចំណែកនាងអាចជាឬក៏អត់នោះក៏ត្រូវចាំមើលថាគ្រួសារនាងជួយសហការឬក៏អត់ ឆន់ឆន់ក៏ញ៉ាំដាច់អីអាប្រឡាក់ហើយ មិនអីទេចាំបងធ្វើខ្លួនឯង ឆន់ឆន់មិនដឹកខ្ញុំអីអាឆន់ឆន់ចាំសាររបស់ខ្ញុំដាច់អីចាំស្ទាបឡើងមើលអី អេអឺបងទៅដូរខោអាវសិនខាងលីលីងខាងលីលីងអូនមិនអីទេហ៎ នេះគឺជាផ្ទះរបស់ខ្ញុំវិញ មិនហើយពេលថាឲ្យអូននៅជាមួយគ្រួសារអូនឲ្យបានច្រើនវានឹងអាចជួយឲ្យអូនឆាប់ជាបាន នេះមិនជាអ្នកប្រុសនឹងខាងលីងត្រឡប់មកវិញទីអី នាយកវិញឬថាលោកជួនលីងលើកមកវិញមិញឯងបានឲ្យគេធ្វើម្ហូបដែលឯងចូលចិត្តច្រើនណាស់ណា កុំឆោអីមកចូលផ្ទះមកហ្នឹង អូពេលនេះខាងលីងនឹងខ្លាចមនុស្សប្លែកមុខអូចូលទៅក្នុងតែខ្លួនឯងទេណានៅប្រហែលថ្ងៃទៅលេងខ្ញុំមិនចូលទៅទេខ្ញុំជួនខាងលីងមកវិញគឺសង្ឃឹមថាអាចនឹងឆាប់ជាបានបើពួកឯងធ្វើឲ្យខាងលីងមិនសប្បាយចិត្តនោះយកមកឲ្យពួកឯងនៅបានសុខទេលេងឲ្យសប្បាយទៅណាបើមានអ្នកណាធ្វើបាបអូនតែមករកបងណា ឲ្យនាងដាំយកក្រុមហ៊ុនខាងស៊ឺត្រឡប់ទៅវិញគឺបច្ចកម្មពីមែនណែនាងលែងស្គាល់គេហើយនាងមិនចេះហៅគេទេអី នាងបច្ចកាត់នេះគឺដូចជាយាយចាស់មេធ្មប់អញ្ចឹង អេឯង យើងឈឺហើយមិនបានលឺទេអីអីដែលវិនឆនប្រមាននោះមើលថែនឹងឲ្យបានល្អទៅ មើលថែវាឲ្យល្អអីបានបើមើលថែវាមិនងាប់នោះយើងនឹងមិនធ្វើបាបវាឲ្យងាប់ទៀតទេ ណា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  ខាងលីងឯងលីងទេប៉ាឯងធ្វើអីចុះមកចុះមកឆាប់ចុះភ្លាម អត់ចឹង លោកស្រីនៅក្នុងនេះមានផ្លែស្វាយចេញទៅលីងលីងឯងចុះមកមីងបានធ្វើអ្វីឲ្យឯងញ៉ាំណាណែមើលទៅ ផ្អែមដាច់អីអា ខាងលីងវាអាឡិចស៊ីជាមួយស្វាយបើវាធ្វើឈួតនោះវាប្រកាសជាមិនស៊ីនោះទី ម៉ាក់ចង់នៅក្នុងរឿងព្រេងនិងប្រសតនោះក៏ត្រូវបានម៉ាក់ចង់ឲ្យផ្លែបំពុលតានាងកូនចឹងដែរ និយាយស្អីនឹងឆាប់ញ៉ាំទៅទៅទៀតឡើងឆ្ងាញ់ឥឡូវហើយញ៉ាំទៅញ៉ាំទៅហីប្រសស្អីនឹងញ៉ាំទៅហ៎ហាទៅអឺអីនេះមិនក៏មិនញ៉ាំ ចង់ថែមស្ករបន្ថែមទៀត អីនេះមិនក៏នាងឯងនឹងរឿងច្រើនណាស់អញ្ចឹងណែឆាប់ស៊ីទៅអាដាក់ឲ្យកាត់ជើង នាងក៏មិនមែនជាមនុស្សអាក្រក់ដែរ អីនេះអីតហើយនាងធ្វើស្អី លេងលេងគឺមានសុជីវធម៌មនុស្សចាស់ញ៉ាំមិនទេ អីងាប់ល្មមអីនាងធ្វើជាឈួតអីយើងតាំងជាមួយសណ្ដែកដីនេះតើនាងឯងមិនដឹងទេអី នាងកាច់នឹងខ្ញុំត្រូវឆន់ឆន់ហើយ អីមកវិញមកវិញខ្ញុំមិនថាដាក់នាងទេមិនថាទេអឺអឺខ្ញុំនាំនាងទៅលេងហ្គេមល្អទេលេងហ្គេម ពិតមែនទេ អាចាលីងលីងឯងដែរលេងបាត់ពួនដែរទេថ្ងៃនេះពួកយើងមកលេងបាត់ពួនជាមួយគ្នា អត់ ទៅ អត់លេងលេងចូលចិន ចូលចិត្តល្អហើយអញទៅពួនទៅបន្តិចទៀតចាំខ្ញុំទៅរកឯងណា អាខ្ញុំតពូនសិនហើយមិនឲ្យអ្នកណាគេរកខ្ញុំឃើញនោះទេ អឺអឺទៅពួនទៅអើពួនទៅគ្មានអ្នកណារកនាងឃើញទេអឺស្រីថោទីមនៅខាងក្រៅនេះប្រហែលណាស់មែនទេកាលពីឆ្នាំនោះម៉ែនាងអញងំនៅខាងក្រៅនេះហើយម៉ែអូនពួកនាងនោះទៅជុំគ្នានៅឋាននរកតែម្ដងទៅ មិនមិនជាណាមិនតរកលេងលេងឃើញចឹងមិនមនុស្សណាទេលេងលេងខ្លាំង លោកមកគឺនៅទីនេះហើយបងមិនដឹងទីអីអ្នកស្រីនៅទីនេះជាមួយនឹងអ្នកបើកឡាននោះពួកគេកំពុងតែធ្វើរឿងអូយអូមិនចាំនិយាយមិនរៀបប្រាប់បងទេ ស្រីថោកទាបយើងនឹងទៅវាយវាឲ្យងាប់ទៅស្រីថោកទាបហ៊ានក្បត់នឹងយើងផង អូមិនដឹងទេអូទៅផឹកទឹកដៃលីហ្វឲ្យអូនមិនតបមកអូនក៏លែងដឹងអី ចឹងចាំបានអស់ហើយកុំចាំបានកន្លែងនេះទេ ខាងលីងនឹងកូនអកតញ្ញូនោះយប់នេះទៅហើយហើយវាមកស៊ីបាយមក មែននឹងមិនដឹងថាវាទៅដល់ទីណាហើយទេចាំមើលអូនទៅមើលវាសិនណាខំវាមួយថ្ងៃហើយចាំមើលមានចង្រៃនោះវាហ៊ានធ្វើបាបយើងទៀតទេមិនល្អទេនៅឃ្លាំងមានភ្លើងឆេះហើយថាម៉េចអាយ៉ាខាងលីងនៅក្នុងនោះនៅឡើយទេ ថាម៉េចខាងលីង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 ឆាប់បដុភ្លើងទៅហើយទៅជួយអ្នកនាងមកឆាប់ទៅខាងលីងខាងលីងអាណាខាងលីងនោះ អូមកខ្ញុំមិនដឹងទៅ នាងមិនដឹងហីនាងគឺជាអ្នកនាំគេមកនាងទៅបានទីនេះក៏គ្មានមនុស្សដែរនាងមិនដឹងចឹងហី មិនមែនទេភ្លើងខ្លាំងយ៉ាងនេះតើវាមិនមែនងាប់បាត់ហើយដឹងទេហ៎អឺអូចង់ក្បាលដុំអត់អូ នេះជាកូនឯងពេលនេះនាងបាត់ខ្លួនទៅឯងនៅការពារសេចក្ដីចានេះទៀតមិនមែនទេនេះមិនទាន់ស្លាប់ទៀតដឹងទេហ៎ អាចាមែនហើយ យើងដឹងហើយថាហេតុអីបានជាខាងលីងខ្លាយទៅជាមនុស្សមិនគ្រប់សតិគឺដោយសារតែនៅផ្ទះរបស់ពួកឯងហ្នឹងហើយ រកអ្នកនាងឃើញហើយរកអ្នកនាងឃើញហើយរកឃើញហើយរកឃើញហើយ ខាងលីងបងភ័យបងស្លាប់ហើយនេះដូចយ៉ាងម៉េចហ្នឹងបងនាំអូនទៅពេទ្យណា អឺអឺងាប់ហើយងាប់ហើយនេះនេះគឺជារបស់សំណប់ចិត្តយើងណាសម្លាយវាដល់ទៅរាប់សិបលាននេះបាច់ជាមួយន់របស់យើងកិច្ចខ្ទេចលាលុតអស់គ្មានសល់ទេ នេះតាអ្នកមីងមិនស្លាញ់លេងលេងមែនទេថ្ងៃមិនអ្នកមីងខំលេងលេងចោលពេលនេះនៅច្រើនលេងលេងទៀតផង អូយដុំឆៃអូ នេះខ្លាចធំណាស់នាងជាអ្នកដុតភ្លើងមែនទេនាងចង់សម្លាប់ខាងលីងហី ខ្ញុំខ្ញុំខ្ញុំ អត់នៅទីនោះគឺពិតជាខ្លាចណាស់នៅទីនោះងងឹតខ្លាំងណាស់ នាងគួរតែការបកស្រាយមកយើងភ្លាមមកមិនចឹងទេយើងនឹងប្តឹងពួកឯងថាមានចេតនាចង់សម្លាប់គេ អើ យើងយើងឲ្យបាត់ភ្លេចយើងឲ្យឯងប្រយ័ត្នហី លោកបាជាងនេះឲ្យតែប៉ះពាល់ដល់ធម្មជាតិរបស់គេនោះគេនៅតែច្រឹកថប់ដែលឆាន់អត់ដែរ នៅមកឆាប់សុំទោសខាងលីងជាមួយនាយកវិនទៀត អើនាយកវិនសុំទោសនាយកវិនគឺខ្ញុំមើលថៃលីងលីងមិនបានល្អលីងលីងនេះឯងមិនអីទេអី នាយកវិនអេខាងលីងមិនបានកាត់អីណាមិនចឹងទេកុំតែមានរឿងទៀតអីណា ក៏មកទៅអ្នកមីងអីលេងលេងចូលចិត្តតែលេងជាមួយនឹងអ្នកមីង អើមានក៏ចូលចិត្តលីងជាមួយលីងលីងដែរអើចូលចិត្តចូលចិត្ត មែនហើយមែនហើយ បានចាំមកលេងជាមួយគ្នាមកសងសឹកឲ្យម៉ាក់យើងលេងលេងចូលចិត្តធ្វើកម្មវិធីជាងគេហើយលេងលេងចង់លេងធ្វើជាកម្មវិធីលេង នេះលេខធ្វើកម្មវិធីអីអូយមានរឿងអីទៅអើមានអីចាំមីងធ្វើឲ្យឯងណាចាំមីងធ្វើ ឲ្យ យើងឲ្យគេចាំតាមមើលពួកឯងបើមានរឿងអីទៀតយើងនឹងមិនដោះលែងពួកឯងទេ អឺមិនអាចទេមិនអាចទេ អ្នកមីងលេងលេងមកតែដូចជាព្រះនាងប្រសរដែរទេ អើដូចអកាត់ជាដូចហើយលីងលីងដូចជាព្រះនាងព្រះសដែលស្អាតជាងគេហើយនាងអាចឃ្លឿនណាស់ផុតពីថ្ងៃនេះទៅគេគ្រប់គ្នានឹងដឹងថាកូនស្រីគ្រួសារអ្នកស្រីគ្រួសារវិននោះគឺជាមនុស្សឈួតបើសិនជាមានឈួតឯងម្នាក់នេះតែដេកជាមួយប្រុសផ្សេងត្រូវគេចាប់បាននោះចាំមើលថាគ្រួសារវិននឹងទាត់ក្បាលនាងឯងចោលទៅគ្មានវិនឆន់ការពារភាកហ៊ុនជាមួយក្រុមហ៊ុនវានោះគង់តែខ្លាចជារបស់យើងទេ អ្នកមីងមិនបានជាឆន់ឆន់នៅតែអត់ទាន់មកអញ្ចឹង អីយ៉ាកុំខ្វល់ពីគីអីអឺចាំមីងនាំអញទៅញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់ណាស់ឲ្យមើលទៅមានរំភេកទៀតតោះឆាប់ទៅ ល្អល្អលេងលេងចូលចិត្តញ៉ាំនំខេកជាងគេហើយ អេលីងលីងឯងញ៉ាំនៅទីនេះសិនហើយណាមីងទៅទទួលគេសិនឲ្យកុំរត់ទៅណាផ្ដេសផ្ដាស់ណានៅយើងហើយ នេះអ្នកនាងខាងពិតជាឈូតមែនណា ឈួតហើយចេញមកបាក់មុខទៀតកម្មវិធីកាពីលើកមុនណាយើងថាវាឈួតហើយតាមពិតគឺពិតជាឈួតពិតមែនណា ពួកនាងចង់ញ៉ាំទេ អើញ៉ាំញ៉ាំទៅញ៉ាំទៅណាទៅវិញ បាទអ្នកស្រី ខ្លាចចំណុចអូនក៏អាចឲ្យគេមកធ្វើបានអញ្ចឹងឯង ខាងលីង កាលពីឆ្នាំនោះម៉ែនាងអញបានឈួតទីវាក៏នៅតែងាប់ក្នុងដៃរបស់យើងដដែលពេលនេះយើងមកចាត់ការជាមួយនឹងឈួតឯងនោះវាពិតជាងាយដូចបកជែកអញ្ចឹងណា ចឹងនាងគិតថាខ្ញុំសង្ហាជាងប្តីនាង អូបានហើយបានហើយខ្ញុំមិនធ្វើបាបនេះទេខ្ញុំនៅមានមិត្តនៅខាងនោះទៀតខ្ញុំទៅហើយណា អឺលាឲ្យបងតាសង្ហា ញ៉ាំនំខេកទៅ លីងលីងនេះពួកឯងស្គាល់គ្នាឯង មិនបានជាឆន់ឆន់មិនតាន់មកទៀនហើយចុយណាបាននឹង ពួកវានឹងមកនៅពេលនេះឯងមានរឿងនោះហើយអឺអ្នកប្រុសវិនគេទៅយកប៉ាឯងហើយហើយឯងញ៉ាំនំខេកច្រើនអញ្ចឹងគួរតែស្រេកទឹកហើយណាអឺចាំតិចចាំតិចសិនណាអេមកមកនេះអឺ អើហើយសំតផាងគ្មានចេតនាទេ អឺមកឯងឃើញយ៉ាងនេះអញ្ចឹងឯងដឹងថាឈុតនេះថ្លៃប៉ុណ្ណាដែរទេ អេសំតខ្ញុំ ឯងចាបានហើយបានហើយមិនមកទោសឯងទីអឺឆាប់ផឹកទៅណាអឺផឹកទៅ អាចាបានអ្នកមីងក៏ផឹកដែរទេ អឺបានអើមកចូលកែវ អឺអឺឆ្ងាញ់ណាស់អាខ្ញុំចង់ផឹកទៀត អេក៏ផឹកទៀតអីក៏ផឹកអីហើយផឹកច្រើនពេកវាងាយចាប់ពោះខ្លាំងណាស់ហ្នឹងអឺនេះតានាងចាំមិននឹង អ្នកមីងមិនបានជាអ្នកមីងបងមកខ្លួនអញ្ចឹង អឺមកខ្លួនអីហើយពេលនេះឯងវិលមុខហើយអីប្រសិទ្ធភាពលឿនគ្រាន់បើអឺមីចាំមីនាំឯងទៅសម្រាប់ល្អទេអឺមកតាមមីមកឆ្លាឆ្លាអឺអឺសម្រាប់ឲ្យល្អទៅមិនបាច់រកប៉ាឯងស្អីទេទៅសម្រាប់ទៅ មានអ្នកខ្លះហ្នឹងចង់ធ្វើបាបគេប៉ុន្តែត្រូវគេធ្វើបាបវិញយើងមិនលំធុញហើយ ឯងចោមិនក៏នាងឯងឃើញយ៉ាងនេះអញ្ចឹងហីដឹងថារូបយើងនេះថ្លៃខណៈដែរទេហីនាងនេះ អើខ្ញុំសំតខ្ញុំ អើអើមិនបន្ទោសនាងទេបានហើយបានហើយអឺចាប់ផឹកទៅផឹកទៅណាអឺដាក់ដាច់ ចាបានអ្នកមីងក៏ផឹកដែរទេ អឺបានអឺមកចូលកែវអឺ មកតែគាត់តែឆាប់មកដល់ហើយ ខាងលីងមិនបានចោលនៅទីនេះអញ្ចឹង បងឆន់បងមកហើយឯងអ្នកមីងឲ្យអូនចាំគាត់នៅទីនេះគាត់ចូលទៅខាងក្នុងយូរហើយ វាចូលទៅម្នាក់ឯងហ៎មានគេទៅជាមួយវាហ៎ ខ្ញុំអត់ដឹងទេហើយមកកពូអញអត់ទៅខាងអញចឹងហើយខ្មាស់គេហ្នឹង អើអើអូ ស្រីថោកទាបនាងបែរជាហ៊ានក្បត់យើងផង លោកបងលោកបងស្ដាប់ខ្ញុំនិយាយសិនខ្ញុំមិនដឹងស្អីទេអើ គ្រួសារយើងមិនសំណាងនាងបែរជាមកមានប្រុសដល់ទីនេះផង លោកបងមិនមែនទេអូនត្រូវគេមួយបង្កាច់ទេណាលោកបងមិនមែនទេ មិនមិនទៅខាងឯងឯងតែណាទេ អាចចង់ទៅផងខ្ញុំត្រូវគេបញ្ជាមកធ្វើអញ្ចឹងទេមានគេឲ្យខ្ញុំ100000ឲ្យខ្ញុំមកបន្ទប់នេះហើយក៏មិនបាច់ធ្វើដែរណាណាតែដឹងថានាងមកភ្លាមក៏ចាប់បង្ខំខ្ញុំភ្លាមតែម្ដងនោះចាស់ឲ្យនៅរស់លេដូចជាក្មេងចឹង តែបាត់ហ្នឹង ស្រីថោកទាបយើងនឹងវាយនឹងឯងឲ្យងាប់ លោកបងលោកបងលោកបង ញ៉ាំពីដំបូងញ៉ាំតែធ្វើចឹងដាក់មកចឹងដែរ ខ្ញុំពិតជាត្រូវគេធ្វើបាបមែនខ្ញុំមិនដឹងអីពិតមែនណាគឺខ្ញុំអ្វីក៏បានធ្វើដែរអូគឺវាគឺកូនស្រីបងឲ្យតែក្រូចឲ្យតែក្រូចមកអូនមួយកៅណា តែក្រូចអីអាខ្ញុំក៏បានផឹកទឹកក្រូចដែរ នាងធ្វើជាឈួតដេញតែក្រូចនោះក៏មានបញ្ហាហើយនាងតែដល់តែក្រូចមានថ្នាំយកមកឲ្យយើងវិញ គ្មានទេខ្ញុំផឹកទឹកក្រូចនៅញ៉ាំនំខេកទៀតរបស់តែនោះគឺពិតជាញ៉ាំមិនបានពិតមែននេះ នាងឯងធ្វើជាឈួតដេញថ្ងៃនេះយើងនឹងឲ្យនាងឯងធ្វើឈួតយើងនឹងហែកមាត់នាងឯងណានៃត្រង់ គ្មានផលឡើងអីកុំមកមុនបង្កាច់ប្រពន្ធយើងនំជាមួយទឹកក្រូចអស់នោះគេផ្សេងក៏ហូបដែរមិនបានចំពោះគេមិនអីឲ្យតែនាងចឹងពេលនេះមកតំណែងផលឲ្យខាងលីងទៅវិញនាយកខាងខាងនេះនៅក្នុងគ្រួសារត្រូវគេធ្វើបាបយ៉ាងនេះនាងក៏មិនដាច់មកផ្ទះគ្រួសារខាងទៀតដែរចំណែកការសហការដែលពួកយើងនិយាយមុននេះគឺត្រូវមើលថាលោកត្រូវធ្វើយ៉ាងម៉េចហើយនាយកវិនកុំរំអីគ្រួសារខាងមិនទុកស្រីថោកទាបបែបនេះឲ្យនៅនោះទេ លោកបងអូននៅគ្រួសារថាច្រើនឆ្នាំយ៉ាងនេះបងត្រូវតែជឿអូនណាត្រូវតែជឿអូន បានហើយ អូ កុំមកអាប់មុខទៅនឹងឯងទៅក្រុងជាងឈិនវិញទៅទៅ លោកបងស្ដាប់អូននិយាយសិននោះសុទ្ធតែជាការយល់ច្រឡំទេជាការយល់ច្រឡំ ណាទីបំផុតយើងបានសោកស្អីដែលវាបានធ្វើដាក់ជើងហើយលីហ្វិននាងទៅតែអត់ថោកនោះនាងក៏ដឹងថាវាគឺចំនួនអត់ស្មាននិយមហើយឈាមតិចចឹងណាហើយ នឹងមិនអីទេថ្ងៃក្រោយបើមានមនុស្សមករញ៉ៃរញ៉ៃចឹងនាងក៏មកទៀតអីខាងនេះនឹងចង់តាណាក៏បានដែរឲ្យតែនាងសប្បាយចិត្តទៅបានហើយចំណែកឯគ្រូពេទ្យលូនេះឯងបារម្ភពីប្រពន្ធយើងជ្រុលពេកទេដឹងពេទ្យខ្វល់ពីអ្នកជំងឺគឺជារឿងធម្មតាទេតែលោកជាគ្រួសាររបស់ខាងលីងលោកធ្វើតួនាទីមិនបានល្អទេ អាគឺជាមិនល្អមិនឆ្លោះគ្នាទេ ខាងលីងស្ដាប់ទៅខាងលីងតាមពិតការសម្ដែងមិនសូវពូកែទេតែប្តីនៅតែទ្រាំកំដរនាងលេងដដែលគេគួរតែស្រឡាញ់នាងណាស់ហើយ ឆន់ឆន់អីអី ដោតតែក្រូចសប្បាយណាស់ហ៎បើសិនជាមិនបានជោគជ័យទេចាំមើលនាងគិតយ៉ាងម៉េច ឆន់ឆន់អាក្រក់ណាស់ បងបានមើលកាមេរ៉ាហើយគឺអូនជាអ្នកដោតទឹកក្រូចនោះអូនត្រឹងដែរថាលីហ្វឹងទៅដាក់ថ្នាំក្នុងទឹកក្រូចនោះ ឆន់ឆន់និយាយពីអីអូនស្ដាប់មិនយល់នោះទេ នៅសម្ដែងទៀតនាងគួរតែបានការចងចាំមកវិញហើយ ឆន់ឆន់ធ្វើបាបអូន នាងរាប់ថាធ្វើបាបហ៎ ឆន់ឆន់ ប្តីប្រពន្ធធ្វើបាបគ្នាគឺបែបនេះ ឆន់ឆន់អាក្រក់ បើអូននៅចង់លេងទៀតបងនឹងកំដរអូនលេង ចេះស្លាប់ខាងលីងមិនបានចាយទទួលជាមួយនឹងការបបញ្ឆារបស់គេមិនបានកែមិនមានរូបរាងស្អាតបន្តិចមានជំនាញល្អបន្តិចគេឲ្យឯងស្មានតិចទេបានតែបានតិចទៀតអញ្ចឹងតែជើងឡើងគ្នាបានចាំមិនទេ នេះលោកពិតជាស្រឡាញ់អ្នកស្រីហ្នឹងពិតជាគួរចំណាយហ្នឹងអូយពេលណាទៅពួកយើងអាចរកឃើញទេបជាសេះសល់របស់ពួកយើងដែរទៅហើយមកដែរមកចូលសារមន្ទីរហើយអូយ អត់ចាំដល់លេងចាំដល់លេង មិនបានទេបងមិនទុកចិត្តឲ្យអូននៅឆ្ងាយពីខ្សែភ្នែកបងទេតោះទៅ ប្រចថ្ងៃនេះកែក៏តែអនថាយកសម្លាញ់ហើយណាស់ហើយចឹងសបអគេប្រហែលថ្ងៃទៀតចឹងណាឆនឆនអនចង់ញ៉ាំការ៉េម ព្រឹកមិញអូនញ៉ាំក្រែមអស់ពីដើមនំមួយកញ្ចប់ក៏គ្រាប់បីដើមបន្តិចទៀតដល់ពេលបាយថ្ងៃហើយណា មិនខ្វល់ទេអនចង់ញ៉ាំ អ្នកស្រីអ្នកស្រីទៅវិញទៅនាយកវិនដល់ម៉ោងប្រជុំហើយដល់ហើយបានហើយដល់ម៉ោងទៅប្រជុំហើយទៅពាក់ព័ន្ធជាមួយឯកសារមួយរយៈក្រោយនេះទាំងអស់គ្នាមើលស្លាយទៅអូ នៅពេលនេះយើងមានខុសក្បាលស្មានក្មេងអាយុ5ឆ្នាំចុះចតុកតាជ្រូកនោះគឺជារឿងធម្មតាទេ នៅលេងមិនទាន់ចាត់ទៀតដែរចង់លេងអីផ្សេងទេ ឆនឆនខាងហើយឯង នាំអូនមកក្រុមហ៊ុនគឺចង់ឲ្យអូនរៀនអីបន្តិចតែប៉ុណ្ណោះកុំថាឡើយក្រុមហ៊ុនខាងស៊ឺត្រូវឲ្យអូនស្នងតំណែងនោះបើសិនថ្ងៃក្រោយអូនកាត់អីនោះអូនក៏អាចមកគ្រប់គ្រងក្រុមហ៊ុនវិនស៊ឺបានដែរអូនកុំគិតរឿងលែងគ្នាទៀតអីតោះទៅបងនាំអូនទៅដើរលេងអឺមក នាងថោកទៀតនោះឲ្យនាងឯងធ្វើឲ្យយើងត្រូវគេដេញចេញឯងយើងនឹងឲ្យនាងឯងសោកតម្លៃតបស្នងមកវិញនាងខាងលីងនាងឯងទៅងាប់ទៅអូអូយកដុំឆាច់បែកមាត់អូ គឺមកពីយើងញ៉ាំក្រែមច្រើនពេកហើយទេអញ ខាងលីងអូនមិនអីទេហ៎ មិនអីទេ អីនេះមិនណាមកទៀតហើយ នេះតានាងមិនអីទេប្តីនាងប្រាប់ពីនាងគេឲ្យខ្ញុំមកមើលថែនាងមិនអីទេខ្ញុំអរគុណហើយ អូយអុយក្តៅឆ្នាំង បងបានប្រាប់អូនហើយថាកុំឲ្យញ៉ាំស្ករគ្រាប់ច្រើនពេកដូចជាកូនក្មេងអញ្ចឹង អូនក៏ជាកូនក្មេងហ្នឹងណា នៅសម្ដែងទៀតហ៎អូនចេះតែធ្វើបាបបងទេ ជាផ្កាយមកឲ្យវាមកអូននេះ ថ្ងៃនេះជាថ្ងៃគម្រប់ខួបម៉ាក់ក្មេងបងនាំអូនទៅមើលគាត់ទៅទៅអូននិយាយលេងជាមួយម៉ាក់អូនទៅបងមិនស្ដាប់ទេ ម៉ាក់ខ្ញុំខានមកមើលម៉ាក់យូរហើយហើយរយៈពេលមួយខែមកនេះខ្ញុំជួបរឿងច្រើនណាស់ប៉ុន្តែសរុបមកវិញវាក៏រាប់ថាសំណាងដែរគ្រាន់តែខ្ញុំនៅពេលនេះគ្រាន់តែមានអារម្មណ៍ថានៅតែអេងម៉ាក់ថាតែមើលខ្ញុំក៏តែផ្ដល់ឱកាសឲ្យពួកជើងតាំងពីអ្នកម្ដងទៀតដល់ទេ បាយ៉ាន អូអូអូ ប៉ាន់ឆនប៉ាន់ឆនមកត្រឹមសំណាញ់ចាំអូនហាឡាំបែនអានទូរស័ព្ទនោះខ្ញុំរត់ទេ ទីបំផុតអូនព្រមទទួលស្គាល់ថាអូនជាវិញហើយ តើកងឡានចាំហាឡាំបែនមក កុំឡើងគ្នាបានទេ នេះជាបែរទៅហើយអូនតែនេះជារឿងអស់នេះទៀតប៉ាន់ឆនអូនឲ្យខ្លួនឡើងប៉ាន់ឆនឲ្យខ្លួនឡើងមានអត់ទេមានអត់ទេមានអត់ទេ ខាងលីងនាងចង្រៃឯងនេះនាងអញធ្វើឲ្យម៉ែនាងឯងងាប់ហើយនាងឯងមកធ្វើឲ្យវិនឆនគេមានរបួសធ្ងន់អញ្ចឹងទៀតបើកូនប្រុសយើងកើតអីឡើងមកនោះយើងក៏មិនដោះលែងនាងឯងដែរនាងឯងចាំតែមើលទេ ឡើងយ៉ាងភ្លាមមិនចឹងទេយើងនឹងប្រឹង ប្រាប់ ទៅ នាងឯងមកហើយ មិនតែប៉ាន់ជាមួយគ្រូបែរលោកទេ នាងឯងនៅតាមពីវាផងឯងកូនប្រុសយើងគេមិនទាន់ស្លាប់ទេនាងឯងក៏គិតយកទ្រព្យសម្បត្តិគ្រួសារវិនយើងទៅធ្វើរឿងថោកទាបរបស់នាងឯងនោះយើងមិនព្រម លោកគ្រូបែនតើគេចាំទៅហើយ អ្នកជំងឺនៅសម្រាប់ទេគេត្រូវខ្លំមើលមួយរយៈទៀត មិនបានជាលោកណាតែមិនតន់ខ្លួនទៀតអញ្ចឹងនេះលោកក៏ចង់ឲ្យខ្ញុំរេអីខ្លួនមិនទេតាមការបាត់អូនជាស្រ័យបងយូរហើយយ៉ាងណាក៏អូនស្រឡាញ់បងច្រើនឆ្នាំយ៉ាងនេះមិននឹងអាចថាឈប់ស្រឡាញ់ក៏ឈប់បានដែរងាយនោះ អ្នកស្រីចាប់លីហ្វឹងបានហើយ ឆាប់នំយកទេ អូ ឆាប់លៀម អូចាប់លន់ស្បូនខាងលីងគឺនាង នៅទីនេះដូចជាប្រហែលដែរទេកាលពីលើកមុនអ្នកឲ្យគេចាប់យើងមកទីនេះចាំលេខបានហើយឯងបានបានចាំចាំយើងជួយរំលឹកការចាំចាំរបស់នាងចឹង នាងមកកាច់ម៉ាក់យើងថាតែតជាមួយតកងឡានអើគាត់ត្រូវគេប្រមាថថាសម្រាប់ខ្លួននៅទីនេះ ឯងដឹងអស់ហើយអី យើងដឹងមករហូតទីគ្រាន់តែថ្ងៃនោះនៅពេលនាងធំយើងនោះយើងក៏រកមកក្បាំងឬក៏ដាក់ខ្លួនឡើងមកហេតុនេះយើងក៏នឹងសងអ្វីដែលនាងបានធ្វើដាក់ម៉ាក់យើងនោះឲ្យនាងទូទាត់ត្រឡប់មកវិញគ្រប់យ៉ាងទាំងអស់ តែក្រូចនៅក្នុងកម្មវិធីនោះគឺនាងអាចជាអ្នកបដូរនាងអាចជាអ្នកធ្វើបាបយើង ក្នុងនោះគឺនាងខ្លួនឯងជាអ្នកដាក់ទីហើយអថោកទៀតនោះគឺនាងជាអ្នករកបាបឯងយើងគ្រាន់តែការពារខ្លួនឯងបើធៀបជាមួយយើងរឿងថោកទៀតដែលនាងសម្រាប់គេធ្វើបាបគេនោះតើមានស្អីអត់ចាទេ លេងដៃអូអូអូយនាងឯងដឹងហើយតើវាយ៉ាងម៉េចមកចំណាក់នោះនាងឯងសម្រាប់យើងមក សម្រាប់មនុស្សដូចជានាងនាំតែប្លាក់ឯទីមិនសំទីពលីគេក៏ពុកតែមកហើយនាងមកកាត់គេមានចេតនាសម្រាប់មនុស្សនោះវាក៏ល្មមឲ្យនាងនេះក៏បានមួយជីវិតហើយ ហើយយើងសុំបកឯងអាចដល់យើងទៅអាចຕົកយើងដូចជាផោចោលទៅណាពួកយើងអូ គិតតែមកដល់ពេលនេះប្តីយើងគេនៅស្លាប់នៅមន្ទីរពេទ្យនៅឡើយគិតអ្វីដែលគេបានរងនោះយើងចាំតែគិតនាងអាចជាចំណែកចំណែកមួយមកតម្លៃទេ នាងនិយាយពីអាចដល់ប្រនួយវាពិតជាងាប់មែនអីឲ្យវាងាប់បាត់ទៅវាជួយនាងនោះវាជំរុះចង្រៃឲ្យងាប់ទៅអស់ហើយ ពួកអញក៏ឲ្យវាចំពុកវេទនាដល់ស្លាប់ទេ ពួកឯងធ្វើអីធ្វើអីឆាប់លែងយើងលែងយើង អ្នកស្រីភាគហ៊ុនធ្លាក់ចុះហើយម្ចាស់ភាគហ៊ុនពួកគេចង់រករឿងនយោបាយ វិនឆនគេនៅស្លាប់នៅក្នុងមន្ទីរពេទ្យនៅឡើយបើមិនចំពុកវាឲ្យវិនឆនដឹងខ្លួនឡើងមកនោះមកនិយាយបាននោះយើងនឹងអរគុណពួកវាដល់តតែម្ដង អ្នកស្រីពួកម្ចាស់ភាគហ៊ុននាំគ្នាមករំនៅមុខបន្ទប់នយោបាយហើយ បើសិនជាពួកវាមករកដល់កន្លែងទៅហើយនោះអញ្ចឹងក៏មិនខ្លាចដែរ ឲ្យពួកយើងចូលទៅឲ្យពួកយើងចូលទៅមើលថាពេលនេះនយោបាយយ៉ាងម៉េចហើយនេះនយោបាយត្រូវគេខមមិនទេពួកយើងជាម្ចាស់ភាគហ៊ុនចង់ចូលទៅមើលបន្តិច ข้ามาจะเพียคนเด็กอ่ะสดใสกับนี้น่าไปในห้องมังสดสกตกให้มาปูดลงจำมาสดสกตกนู้นจำปรึกษาจำมาจัง កាលពីមុនលើកមកថានឹងខ្លាចជាមនុស្សឈួតហើយតាមពិតគឺបោកគេអញ្ចឹងសោះ ลูกกิจการเลนสารบัตรได้ปวดปวดจังติดเองเอากับนี้เอาสมัครให้ ពួកយើងមកខ្វល់ថាពេលនេះពួកនេះយ៉ាងម៉េចទេពេលនេះភាគហ៊ុនវាធ្លាក់ចុះពួកយើងចង់មើលសុភាពនយោបាយបើសិនជាគេមិនអាចធ្វើតួនាទីបានទេអញ្ចឹងគេគួរតែចុះពីតំណែងហើយមិនហើយផលប្រយោជន៍មនុស្សនៅក្រុមហ៊ុនរាប់ពាន់នាក់មិនអាចមិនការពារបានទេ ก็จะพาไปจากผู้ชายเอาไอ้ติงปีมันอยู่บนเกมมันหลอดมาปวดไอ้นี่แต่ตอนมันไอ้ซังปวดไอ้กระตรอมเลยจังมันจังเป็นเกย์จะไปกรมพลให้ តែភាគហ៊ុនក្រុមហ៊ុនវាធ្លាក់ចុះនេះជារឿងពិត มรยาได้อยู่บนนักกรมพลนี้ยังน่าจะรับรองอะไรนักกรมพลจำนกเอง មកដឹកនាំក្រុមហ៊ុនតម្លៃរាប់ពាន់កោតវាមិនមែនដូចពួកនឹងស្រីស្រីតែទិញខោអាវនៅផ្សារទំនើបទេមិនមែនអ្នកណាក៏អាចមកដឹកនាំក្រុមហ៊ុនបាននោះទេណា มันจังปวดลูกมีเนี่ยสะสมจังนี้ติงมันจำมันยืนยึงแล้วการนำนาพี่คนกรมพลทางซื้อจิมาทำมันนี้ยังเอากระโดดจานได้เพลเตอร์วินให้ยังก็จะรบกวนนายกวินยังมีอำนาจเป็นติงก็ดำนางเอานายกวินชนแต่ปูเองไม่เอาไว้จังบอกใส่ติดได้ติงคือกระจอกนั้น នឹងនិយាយងាយយ៉ាងនេះពួកយើងមិនព្រមទេខ្ញុំក៏ព្រមដែរខ្ញុំក៏ព្រមដែរ បានបើសិនជាពួកឯងមិនទុកចិនដែលយើងតែដឹកនាំក្រុមហ៊ុនទីនោះនេះគឺជាអនុសាសន៍ទេភាគហ៊ុនបើសិនជាពួកឯងមិនពេញចិត្តជាមួយការសម្រេចចិត្តនេះទីចាំពួកឯងក៏ឲ្យភាគហ៊ុនពួកឯងត្រឡប់មកវិញមក ខាងនេះអ្នកកំពុងតែខំពួកយើងហ៎ ពួកឯងចង់គិតយ៉ាងម៉េចក៏បានដែរពួកឯងសាក់គិតមើលសិនក៏បានចាំសញ្ញាតាមក្រោយ ភាគហ៊ុនពួកយើងបោកចូលគ្នាក៏វាមិនតិចដែរនឹងអាចយកបានទាំងអស់ហើយ ពួកឯងនាំគ្នាសញ្ញាទេគិតតាមតម្លៃទីផ្សារនោះមិនខ្វះឲ្យពួកឯងមកកាត់ម៉ាស៊ីនទេ យើងមិនសញ្ញាទេ សញ្ញាទេមកក៏ពួកឯងមិនសញ្ញាអញ្ចឹង ពួកយើងនៅក្រុមហ៊ុនច្រើនឆ្នាំមកនេះពេលនេះក្រុមហ៊ុនកំពុងលំបាកពួកយើងមិនអាចយកលុយឲ្យដាក់ចេញបានទេមិនហើយពួកឯងចង់សញ្ញាក៏សញ្ញាទៅយើងមិនសញ្ញាទេ ឯចាកុំអីតន់ពេលនេះភាគហ៊ុននៅមានតម្លៃតែឲ្យយើងមកមកដូច្នេះទេនៅពេលដែលយើងឡើងគ្រប់គ្រងក្រុមហ៊ុននោះនៅពេលក្រុមហ៊ុនមានបញ្ហាអីពួកឯងស្ដាយក្រោយនោះក៏ឡើងតន់ពេលវេលាដែរ ពេលនេះវាគ្មានអ្នកណាស័ក្តិសមនោះទេណោះនាងចង់ឡើងក៏ឡើងទៅ បានចាច់បានមកពួកឯងដើម្បីក្រុមហ៊ុនល្អដែរនោះអញ្ចឹងរឿងនៅថ្ងៃនេះអញ្ចឹងក៏មិនចង់ឲ្យរឿងនេះវាកាត់ឡើងម្ដងទៀតដែរ ពួកឯងធ្វើអីមកបង្ករឿងអីពួកឯងមករំខាននៅជំងឺសម្រាប់ហ៎ពួកយើងទៅណានាងខាងក៏ប៉ិន20គេដែរតើ មិនបានជាលោកដឹងថាខ្ញុំទៅបំភ័យគេអញ្ចឹង ខ្ញុំជាពេទ្យមុននេះទោះជានាងមើលមកនឹងណមែនតាមពិតដៃកំពុងតែញ័រនាងមិនបានគិតចង់ឲ្យពួកគេទេភាហ៊ុនទេ ខ្ញុំក៏ថាខ្លួនឯងសម្ដែងបានល្អហើយពួកវាម្នាក់នោះពួកវាខ្លាចតែគេជាអ្នកខ្លាំងទេពួកវាមិនអាចចិត្តយកលុយចំណេញពីក្រុមហ៊ុននោះរាល់ឆ្នាំទេខ្ញុំធ្វើជារឿងមកពួកវាក៏ថាខ្ញុំមានទំនុកចិត្ត100%ប្រកាសហើយពួកវាក៏មិនងាយទៅស្ញាក់រសាប្រទេសភាគហ៊ុនទាំងនោះដែរ អញ្ចឹងនាងមានគិតដែរទេថាបាននាយកវិនគេមិនដឹងខ្លួនរហូតនោះ នៅបច្ចុប្បន្នមិនអត់ទេខ្ញុំជឿជាក់លើគេ ពួកនាងស្រឡាញ់គ្នាការពារជួយគ្នាទៅវិញទៅមកខ្ញុំចង់ឆ្លៀតឱកាសចូលទៅក៏គ្មានដែរ នេះតែលោកនិយាយអីហ្នឹង ហេខាងលីងហេខាងលីង គ្រូបែតលូនេះតែខ្ញុំយ៉ាងហ្នឹងអឺមិនអីតែគ្រូបែតលូខ្ញុំឆ្លងកាត់រឿងពីជំងឺខំដល់ហើយលោកនិយាយមកមិនអីនោះទេ នាងលំបាកហើយ តើវាពិតជាពីបាក់ជាបានហើយនេះតើជារឿងអ្វីទេនេះលើកនេះមិនមិនជារឿងមែនទេទេដឹងមែនទេគ្រូបែតលូលោកក៏ពិតជាបែតមែនទេលោកមិនមកជាអ្នកជំងឺមកពីខាងបែតឈួតនោះទេ ខ្ញុំគឺជាពេទ្យផ្នែកខួរក្បាលតែលទ្ធផលពិនិត្យខាងមនុស្សស្រីខ្ញុំក៏អាចមើលដឹងដែរនាងមានផ្ទៃពោះហើយនៅជាកូនភ្លោះទៀតនាងត្រៀមខ្លួនឲ្យល្អទៅ នេះតែលោកប្រកាសហើយឯងមិនបានពីអ្នកខុសទេ គឺប្រកាសណាស់មិនខុសទេនាងមិនមែនមិនចង់បានកូនទេហ៎ ខ្ញុំចង់បានចង់បានតែបងមិនដឹងទេនៅពេលនេះអូនមានកូនហើយហើយកូនរបស់ពួកយើងជាកូនខ្លួនហ្នឹងបងប្រកាសជាសប្បាយចិត្តហើយប៉ុន្តែតើពេលណាទេតើបងអាចដឹងខ្លួនឡើងវិញនឹងអំបច្ចហិតហ្នឹងបងឲ្យក្រុមហ៊ុនធំជាងនេះមកអូនបើសិនជាអូនទៅមិនចប់នឹងតើគិតយ៉ាងម៉េចទេមកបងនៅតែមិនដឹងខ្លួនទៀតនឹងអូននឹងយកក្រុមហ៊ុនបងទៅលក់ហើយក៏ទៅរកប្រុសក្មេងមកអាចធ្វើជាប៉ាកូនរបស់បងអា គ្រូពេទ្យលូម្នាក់នោះកែក៏ល្អដែរតែកែគឺជាមនុស្សល្អល្អន់កែធ្វើជាប៉ាល្អល្មម អ្នកស្រីពួកយើងគួរតែទៅជួបនាយកហ្វូហើយ ដឹងហើយ អ្នកស្រីនាយកហ្វូនាយកក្រុមហ៊ុនហ្វូផាំងគេមានកេរ្តិ៍ឈ្មោះមិនសិនល្អទេលើកនេះឲ្យអ្នកស្រីមកទទួលគេដោយផ្ទាល់ខ្ញុំគិតថាគេមានគំនិតមិនល្អចំពោះអ្នកស្រី នៅពេលនេះកម្រិតអ្នកជំនាញដែលពួកយើងចង់បាននោះមកទៅពួកគេទៀតអត់មានកំរាំអីខ្ញុំអាចចាត់កាប់បាន បាននាយកវិញហើយក៏ល្អហើយ លោកចាំខ្ញុំនៅទីនេះហើយមានការអីចង់ខ្ញុំឲ្យលោកនេះ អអអ នាយកហ្វូបានលើឈ្មោះលោកយូរហើយទីបំផុតបានជួបរូបគាត់ហើយ សម្រាប់នៅខាងនៅក្រុងនេះក៏ល្បីដែរមិនស្មានថាកាលពីមុននាងដាក់ខ្លួនចឹងសោះអង្គុយមកអង្គុយមក មិនហ៊ានទទួលទេ នៅនាងថងបើនាងចង់សហការចឹងទៅហើយភាពស្មោះត្រង់អស់នេះនាងគួរតែមានហើយមែនទេ សំតផងខ្ញុំមិនអាចហូបស្រាបានទេបានអីចឹងខ្ញុំយកតែចំណុះស្រាចាញ់ជូនលោកមួយកែវចាន់នេះ ទៅភាពស្មោះត្រង់នាងក៏វាមិនបានខ្ពស់ដែរ បែបនេះចឹងនៅលើតម្លៃដែលពួកយើងឲ្យពីដំបូងនោះពួកយើងឲ្យសូនថែមពីបានទេភាពស្មោះត្រង់បែបនេះទៅវាបាត់ប្រកាន់ នេះមិនមែនយើងធ្វើបាបនាងទេពេលនេះវិនឈွန်វាខ្លាចជាមនុស្សចំមិនសៀតហើយនាងជាមនុស្សស្រីមកកាន់ក្រុមហ៊ុនម្ដងពីរនេះវាគួរតែល្បាហើយនាងមកកំដៅយើងមកយកមកឯកសារនេះយើងនឹងសញ្ញាភ្លាម មកតែការងារនេះគឺនិយាយគ្នាលេងបានហើយឡាខាលី ស្រែកទៅស្រែកទៅមនុស្សនាងត្រូវយើងដាច់ចិត្តទៅបាត់ហើយថ្ងៃនេះបើនាងមិនព្រមបម្រើយើងឲ្យស្រួលទេនាងក៏មិនអាចរត់បានដែរហុយអូយអរេរឆាអូយអូនមិនអីទេអូយអូវិនឈွန်ឯងមិនមែននៅសាឡាប់មិនទាន់ដឹងខ្លួនទេអូយអូយធ្វើអូយឡើយយើងភ្លាមឯងហ៊ានបាក់ពាល់យើងផងគ្មានចំណេញពីខាងយើងគម្រោងនេះពួកឯងក៏មិនអាចធ្វើបានដែរចំណេញខាងឯងមិនមែនឯងជាអ្នកគ្រប់គ្រងតែម្នាក់ឯងទេអានេះរឆាន់ឯងមិនគួរណាមករស់នៅក្នុងសង្គមនេះនោះទេណាអាចមកសៀតលេខាលីយកវាទៅគ្រួសារហ្វូឲ្យលោកម្ចាស់ហ្វូវាបកស្រាយឲ្យយើងភ្លាមមកទៅទៅអូយអូយអូនមិនអីទេ អូនមិនល្អទេបន្តិចក៏មិនល្អដែរបាច់មកច្បាស់តតែដាក់ខ្លួនចឹងបាច់មកតែមិនដាក់ខ្លួនទៀតនោះអូននៅរៀបការម្ដងទៀតហើយ ដេកចាំទៅអូនចង់យកកូនបងទៅការពារអ្នកណាទៅ សួស្ដី សួស្ដីអ្នកនាងខាងកាលពី8ខែមុននាងបានកក់ទិញមកឈុះមួយពីខាងពួកយើងទៅពួកយើងគួររៀបចំឲ្យអ្នកនាងពេលណាទៅ ឯងតែទៅមកជួបកាប់ភ្នំនោះងាប់ចាឯងក៏ទៅមកអូនពួកតែមកបងនៅពេលនេះគឺនិយាយអីចម្លែកចម្លែកអញ្ចឹងហីហ៎មនុស្សសើចណាស់តែតែតែកំមកជួជាមួយនឹងភ្នោទុកនោះ យ៉ាងម៉េចហ្នឹងអូនខឹងអីហ្នឹង អេមានគេតែមកអូនថាអូនបានទៅកាប់ភ្នោជាមួយមកជួទុកមុនបងថាទេតែជាមនុស្សអីមិនក៏ស្បែបនេះនេះអត់ជាតែទិញខ្លួនឯងមកនេះ អេលីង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 យ៉ាងម៉េចនេះចាត់ការដល់ហើយមែនទេមិនត្រូវទេនេះមិនទាន់ដល់ពេលណាលីងលីងអូនក៏ពីអីណាមកមកបងទៅទៅលូឈွန်សិនលូឈွန်ឯងទៅមកយើងធ្វើចិត្តយើងជាពេទ្យខាងផ្នែកក្បាលមិនមែនជាពេទ្យខាងឆ្មប់ទេយើងមិនមែនជាពេទ្យប្រចាំគ្រួសារឯងទេកុំព្រោះតែកូនឯងធាក់ទេក៏មកអួតយើងនោះអេលូឈွန်លីងលីងនឹងសម្រាប់ហើយយើងចិត្តខាងច្បាប់ថតទីហើយយើងនឹងមកពេទ្យមកឯងនេះពិតជាល្ងងមែនយើងទៅភ្លាមលីងលីងលូឈွန်គេចិត្តមកដល់ហើយមកពួកយើងចេញจากក្រៅសិនទៅលីងលីងអូនក៏ភ័យអីអូនប្រកាសជាមិនអីទេមក